មកអ្នកបម្រើឆាប់មកជួយលោកម្ចាស់ភ្លាមទៅលឺឡើងឆាប់ជួយលោកម្ចាស់ភ្លាមទៅអើយលោកម្ចាស់អ្នកណានៅក្នុងស្រះនេះចិញ្ចឹមត្រីមានអញ្ចឹងនេះគឺជាត្រីចៃប្រាក់ដើម្បីកាត់គ្រោះដែលខ្ញុំចិញ្ចឹមកាលពីលើកមុនតែមកតែថ្មីនេះលោកម្ចាស់ប្រហែលជាត្រីចៃប្រាក់ដើម្បីរំដោះគ្រោះហើយណាលោកម្ចាស់លឺឡើងទីលោកម្ចាស់មកចំក្តាមក្នុងស្រះនេះលោកម្ចាស់នៅរៀបសោទៀតអីទី1គឺគ្មានការអប់រំពីគ្រួសារទី2គឺលោកពិតជាគាត់អស់សំណើចណាហើយចាលោកម្ចាស់ឯងឆាប់ទៅខាងនោះទៅលឺឡើងអូចង្កេះដែលកូនស្រីជើងទៅតែនាំលៀបឲ្យដូចប្រកាសជានាំផ្កាយគ្រោះហើយឯងនេះជាអ្នកធ្វើដកហូតបន្តគុជដៃការពាររាងកាយនោះគឺមិនអាចនាំទៅដល់អ្នកជំងឺខ្លួននោះទេលុះត្រាតែឆាប់ភ្លាមនោះគឺជាបន្ទុករបស់ខ្ញុំឯងមិនអាចចូលទៅបានទេឆាប់ឡើងឆាប់ខន់នាងទៅនេះគឺជារឿងនេះគឺសូកូនស្រីល្អរបស់អ្នកហើយហ៎ទាំងនេះជាស្អីទៅគឺជាក្បួនបិសាចដណ្ដើមសំណាងរបស់គេធ្វើឲ្យគេស្លាប់បានហើយយ៉ាផ្កាយសំណាងរបស់អ្នកទាំងអស់គ្នាបានរៀននៅវិជ្ជាដែលអស្ចារ្យបែបនេះឯងនិយាយផ្ដាស់នេះគឺជាក្បួនបួងសួងសំពរប៉ុណ្ណោះខ្ញុំអាចដៃបង្ហូរឈាមដើម្បីបួងសួងសំពរពីអ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃមិនក៏អាចធ្វើបាបអ្នកទាំងអស់គ្នាបានទេចង្កេះរបស់អ្នកម៉ែជាក៏ជាពតដ៏ល្អហើយមែនទេហើយចូលសម្រាប់ចិត្តរបស់ម៉ែអើយអញ្ចឹងហើយទើបម៉ែឃើញថាថ្មីនេះទឹកមុខរបស់ឯងស្លេកស្លាំងតាមពិតគឺឯងធ្វើបែបនេះដើម្បីពួកយើងទេហីបានហើយដាក់ការចង់ជួយសង្គ្រោះគេរបស់ឯងចុះទេចាំសើចំអកវាសនារបស់គេបើសិនជាអ្នកទាំងអស់គ្នាជឿគេបែបនេះអញ្ចឹងខ្ញុំនឹងជួយឲ្យអ្នកទាំងអស់គ្នារៀបវាឲ្យស្រួលបួលបន្តិចអាយ៉ាទទួលយកសំណាងបានល្អតែណាមិនក៏ឯងមកឆាប់ចេញទៅទៀតខ្ញុំនឹងតែឥឡូវនេះឯងឆាប់ទៅឆាប់ចេញទៅយើងប្រាប់ឯងទៅចុះពួកយើងមិនអនុញ្ញាតឲ្យឯងចូលក្នុងផ្ទះគ្រួសារជារៀងរហូតអូយចង្កេះរបស់ខ្ញុំអូយចង្កេះខ្ញុំអូយអ្នកម៉ែមកខ្ញុំគ្នាឡើងអូយជើងរបស់ខ្ញុំអូយមិនក៏ស្ពឹកលេខដឹងអីហើយម៉ែក៏20ខ្ញុំជើងរបស់ម៉ែដើមមិនរួចទៀតទេអីឆាប់ឡើងទៅហៅគ្រូពេទ្យមកអញ្ចឹងអ្នកទាំងអស់គ្នាព្យាបាលជើងដែលដើមមិនរួចចឹងទៅណាខ្ញុំនឹងទៅយកប្រាក់ដោយខ្លួនឯងហើយណាយកវត្ថុនៅក្នុងផ្ទះនេះទាំងអស់មិនថាមានតម្លៃឬក៏គ្មានតម្លៃទេវិចខ្ចប់យកទៅឲ្យយើងទាំងអស់ទេឈប់សិនពីងទឹកឈិញហន់នេះគឺជាវត្ថុបុរាណសម័យមុនតែយកទាំងត្រីល្ងងប្រមាណក្បាលនៅក្នុងនោះទៅជាមួយផងមួយថ្នមហើយយ៉ាក្រែងព្រះអង្គម្ចាស់មានឯកសារការងារផ្នែកយុទ្ធធម៌ត្រូវពិនិត្យមើលមិនក៏លួចខ្ជិលបែបនេះរឿងកបិកបោកទាំងអស់នោះត្រឹមតែ1ម៉ោងពិនិត្យរួចរាល់ទៅហើយអញ្ចឹងបើបានជាមកហើយកុំឆាប់តំណែងអីជួយកាន់បន្តិចទេខ្ញុំប្រាប់លោកណារបស់នេះគឺមានតម្លៃណាស់មើលសិនចុកគៀងកុំនេះគឺខ្ញុំជាអ្នកធ្វើដោយផ្ទាល់ដៃខ្ញុំចង់យកវាទេនាងពិតជាពូកែបញ្ជាជាងមែនវាប្រកាសហើយព្រះអង្គម្ចាស់មានតម្លៃខ្លួនថ្លៃរបស់ដែលព្រះអង្គម្ចាស់ធ្លាប់អាប់នឹងអាចឡើងតម្លៃបានដល់តែ3ភាគស្រីថោកទៀតនេះមិនក៏ស្និទ្ធស្នាលជាមួយនឹងព្រះអង្គម្ចាស់ជីងម្លេងអាយ៉ាអ្នកនាងឆាប់ទៅអញ្ជើញពេទ្យមកលោកម្ចាស់នៅលោកស្រីសុទ្ធតែត្រូវរបួសទាំងអស់គួរធ្វើយ៉ាងម៉េចទៅហើយស្អីទៅយ៉ាងណាក៏មិនអាចស្លាប់ដែរព្រះអង្គម្ចាស់ជីងគឺជាអ្នកដែលមានសំណាងខ្លាំងណាស់គេនឹងឲ្យតំណែងព្រះជាជារបស់គេសម្រាប់តែយើងម្នាក់ប៉ុណ្ណោះប្រាក់សិតនាងទាំងអស់នេះទុកឲ្យខ្ញុំយកដោយខ្លួនឯងក៏បានដែរមួយនាងគ្មានតម្លៃទេលោកកាន់តែចាស់ណែលោកតាមមកទៀតតែក្រៃលោកមានរបស់មានតម្លៃទៀតឆាប់ទៅបាទនាងស្នាក់ណែណាតែបានច្រើនបែបនេះយើងជួននាងទៅវិញមិនមែនខ្ញុំនិយាយបន្លឺទេណាឥឡូវនេះខ្ញុំស្នាក់នៅតែសំណាក់អ៊ីនឡាយផ្ទះសំណាក់អ៊ីនឡាយតែលោកដឹងទេគឺប្រហាក់ប្រហែលនឹងសន្តាគារឲ្យតាំងលំដាប់ផ្កាយ5ហេលតូលយើងមិនស្គាល់ទេប៉ុន្តែផ្ទះសំណាក់អ៊ីនឡាយមួយនេះគឺជារបស់យើងតាមពិតលោកជាថកែចិត្តខ្មែរនោះទេបន្ទប់អន់មួយសោះជួលមួយខែត្រូវចំណាយអស់60ដំឡឹងនាងស្រឡាញ់ប្រាក់យ៉ាងនេះអញ្ចឹងយើងធ្វើការដោះដូរជាមួយគ្នាមួយទៅនិយាយសិនណាម្ចាស់យាយរបស់យើង
បង្ខំឲ្យយើងរៀបការខ្លាំងណាស់លើកនេះត្រឡប់ទៅក្រុងវិញគឺមិនអាចគេរួចទេអញ្ចឹងនាងខ្លាញ់ខ្លួនធ្វើជាគូដណ្ដឹងមិនទាន់រៀបការជាមួយយើងទៅមាន500តម្លឹងគឺមិនជំពាក់សំបីតែមួយសេន បានក៏ចេះតែបានហើយក៏ប៉ុន្តែខ្ញុំត្រូវការ1000តម្លឹង បានម៉ាត់ណាម៉ាត់នឹង ទេវតាទ្របម្នាក់នេះយល់ព្រមដោយស្រួលបែបនេះហេបាទដឹងអញ្ចឹងយើងនឹងទីឲ្យច្រើនតិចហើយអឺ ហេចាអ្នករបស់ខ្ញុំហៅលើកមុនឯងអាចនាំលៀបឲ្យម៉ែជាជើងបានលើកនេះក៏ប្រកាសជាមែនទេប្រកាសហើយអ្នកម៉ែខ្ញុំមិននឹងអាចមិនខ្វល់ពីអ្នកម៉ែបានទេត្រូវហើយម៉ែខ្ញុំបានលឺម្ចាស់ជ័យព្រះអង្គម្ចាស់ជីងទៅតែត្រឡប់មកពីភ្នំអ៊ូថៃវិញប៉ុន្មានថ្ងៃនេះក៏ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់ជីងគាត់កំពុងតែរកភរិយាឲ្យព្រះអង្គម្ចាស់ជីងម៉ែយកថ្ងៃខែឆ្នាំកំណត់របស់ខ្ញុំមកជូនទៅគាត់ហើយនៅហើយចាកូនល្ងងម៉ែបានរៀបចំរួចរាល់ហើយឯងគឺជាផ្កាយសំណាងដែលព្រះរាជគ្រូជាអ្នកចង្អុលបង្ហាញម្ចាស់ស្ត្រីបានឃើញហើយប្រកាសជាចូលចិត្តខាន មេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិអ្នកតាមម្ចាស់ដីឆាប់បង្ហាញខ្លួន ម៉ែកនាងនៅទីនេះ កន្ទុយមន់ទាំង3ខ្លាយទៅជាព្រួញនំមួយកំណាត់ធ្វើជាចំនួន ចាំងហួយគឺជាមនុស្សល្ងងនៅនិយាយថានាងចេះវិជាសាស្ត្រទៀនយើងមើលទៅគ្រាន់តែជាជំងឺសម័យប៉ុណ្ណឹង បានណាមិនចេញទៀតយើងនឹងរੂវិហារលោកហើយយកពុកមាត់របស់លោកមកវិញធ្វើជាខ្សែពួរឲ្យលោកតែសើពីជាងជីងហួរសើបានយ៉ាងម៉េចហើយ ខ្ញុំបានរត់សពដំណាក់តែ36បានសួរមិត្ត108នាក់ទីបំផុតបានសួរច្បាស់ហើយថាចាជីងហួរកើតនៅឆ្នាំនេះចន្លោះម៉ោង5ទៅម៉ោង7ម្ដាយរបស់គេសម្រាប់3ថ្ងៃបដូរជាមក6នាក់ជាបហូពេជ្របន្ទប់តបង ពីចំណុចសំខាន់មក អូណាអូនេះកំឡុងពេលចាចេញពីផ្ទះប្រហែលឆ្នាំនេះបានរៀនវិជ្ជាបៃសាជាមួយនឹងគ្រូឈុតខ្មៅម្នាក់ លោកគ្រូបង្រៀនវិជ្ជាបៃសាចទេ តែគេមកពីណា បណ្ដានោះមាននាមថាណែនៅក្នុងឯកសារមិនមានកត់ត្រាខ្ញុំទៅសួរម្ដងទៀត មកจากស្ត្រីទ្រង់ភ្លុកមើលផ្កាម្លិះដែលទៅនឹងយកមកនេះទៅ នៅត្រង់នឹងហើយ មកจากស្ត្រីខ្ញុំម្ចាស់បានបាក់សិភៅតម្រាជាងកាំងនេះទាំងអស់ ខ្ញុំម្ចាំងបានយកធូបឆិនហួយដែលសុំមកពីភ្នំអ៊ូថៃមកជាពិសេសម្ចាស់ស្ត្រីសាក់ហេតុមិនទៅនាងគឺជាអ្នកនាងគ្រូសាណាដែងព្រះពរម្ចាស់ស្ត្រីខ្ញុំម្ចាស់ឈ្មោះថាជាងជីងហួរឪពុករបស់ខ្ញុំម្ចាស់គឺលោកម្ចាស់សៀនយៀនហ៊ូតាមពិតនាងគឺជាផ្កាយសំណាងរបស់គ្រូសាជាងម្នាក់នោះសោះមកនេះមកឲ្យជាងមួយនាងឲ្យច្បាស់គួរសមពួកគេនិយាយថានាងគឺជាផ្កាយសំណាងបើសិនជានាងអាចរៀបការចូលដំណាក់ព្រះអង្គម្ចាស់ជីង មិនបាច់ទេ សូមគោរពព្រះអង្គម្ចាស់ ម្ចាស់យាយចៅមានមនុស្សដែលចៅស្រឡាញ់ហើយ ពិតជាកម្មពីមែនឯងបាច់ជានាំមនុស្សប្រុសម្នាក់មកទៅវិញ ម្ចាស់យាយជាងម៉ែវគឺជាស្រីស្អាត ហើយចានាងមិនមែនជាមនុស្សប្រុសគឺល្អហើយប៉ុន្តែគេស្លៀកពាក់ មកจากស្ត្រីទុកចិត្តចាស់តាមពិតខាងខ្ញុំគឺជាមនុស្សស្រីពិតប្រាកដហើយមិនធ្វើអញ្ចឹងអ្នកនេះម្នាក់នេះរចនាប័ទ្មពេញរាងកាយមើលទៅដូចជាទេពធីតាក្នុងផ្ទាំងគំនូរអញ្ចឹងទៅព្រះអង្គម្ចាស់លងសម្រាប់នាងមុខមាត់បោកនាងគួរតែនៅក្នុងព្រះវិហារធ្វើជាព្រះពុទ្ធសាសនាមកទៅក្នុងវិហារធ្វើជាព្រះពុទ្ធទេ នាងម្នាក់នោះគឺជាម្ចាស់ស្ត្រីនាងគឺជាកូនខ្លាំងៗដែលស្នាក់នៅក្នុងផ្ទះរបស់ខ្ញុំម្ចាស់ហូបចុកទីអស់រយៈពេល20ឆ្នាំនេះបាននិយាយទៅគាត់ខ្មាស់គេណានាងម្នាក់នេះមានចិត្តលោភលន់តាំងពីក្មេងសំបីតែប្រាក់របស់អ្នកបម្រើក៏នាងកាត់យកដែរថាម៉េច គឺអញ្ចឹងទេមិនហើយមិនសមសោះនិយាយបានល្អណាស់មិនអញ្ចឹងទេនាងតែរើថែមបន្តិចទេដូចជាកណ្ដាលអត្រៀនខ្ញុំតោះទ្វាស្ត្រីមួយម៉ាយពេលថ្ងៃវាយកូនក្មេង បៃស៊ូអ្វីដែលគេនិយាយជាការពិតទីង ម្ចាស់យាយចៅដឹងថានាងមានគុណវិបត្តិច្រើនណាស់នាងលោភលន់ទ្រព្យសម្បត្តិមែនប៉ុន្តែនាងដើម្បីជួយគេក៏ចាយប្រាក់អស់ពីខ្លួន
នាងពិតជាកាត់ប្រាក់ខែអ្នកបម្រើមែនប៉ុន្តែនាងបានទិញក្តារមឈូសឲ្យអ្នកបម្រើចាស់ៗដែលគ្មានទីពឹងនាងដើរបោកប្រាស់គេមែនប៉ុន្តែនាងប្រើវិធីដើម្បីជួយក្មេងៗដែលគ្មានកំហុសទោះបីជានាងមានគុណវិបត្តិច្រើនប៉ុន្តែនៅក្នុងចិត្តរបស់ចៅលើលោកនេះគ្មានស្រីណាដែលល្អជាងនាងទៀតទេ ស្អប់ណាស់ យើងនេះទើបតែលើកទី1ទេដែលឃើញឯងចែកការពារមនុស្សម្នាក់បែបនេះពីមុនអ្នកណាក៏ឯងមិនរវល់ជាមួយដែរថ្ងៃនេះយើងពិតជាបានបើកភ្នែកឃើញច្បាស់មែនល្អណាស់នាងល្អិតនេះអ្វីបិទតែមើលទៅរៀងចែកបន្តិចប៉ុន្តែចរិតល្អពិតតាមពិតយើងមើលពួកឯងសំជាគូគប់នឹកគ្នាពិតមែន អេណាមកទៀតទេបន្តមកទៀតគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំហើយនឹងព្រះអង្គម្ចាស់ហើយពេលវេលាគឺជាមាសប្រាក់អ្នកទាំងអស់គ្នាគួរតែដឹងខ្លួនបន្តិចទៅត្រឡប់ទៅវិញទៅណាតែ ជីកញ្ចាំងអញក៏បន្ទោសយើងឲ្យសងគួរបន្ទោសថាអញចង់ការពារស្រីម្នាក់នោះតែចុងចាំពេលដែលជីកញ្ចាំងអញត្រូវខ្មោចរករឿងរហូតស្ទើរស្លាំស្ទើររស់នោះចាំយើងទៅជួយជាឯងចុងហើយដល់ពេលនោះអញនឹងគោរពបូជាយើងដូចជាព្រះពោធិសត្វចឹងម៉ែវអើយឯងបើកភ្នែកឲ្យធំរងចាំមើលទៅមនុស្សដែលប្រឹងយកចិត្តអញទាំងអស់នោះនឹងខ្លាចទៅជាអាយ៉ងរបស់យើងបែបហ្នឹង ពិតជាឈ្ងុយខ្លាំងណាស់តើត្រីនេះបានមកពីណា ចាប់មកពីក្នុងស្រះហើយទៅហើយមកមួយកំណោ នៅក្នុងស្រះនោះជាត្រីរបស់យើងកូនត្រីរបស់យើង សៀវឈី សៀវឈីសៀវឈឹងសៀវហួរសៀវលីនាង ហើយយ៉ាលោកកំចិត្តចង្អៀតពេកទៅមើលមានខ្ញុំនៅទីនេះតែលោកចាំបាច់ចិញ្ចឹមត្រីទាំងអស់នេះធ្វើអីទេចិញ្ចឹមពួកវាមិនស្មើនឹងចិញ្ចឹមខ្ញុំនោះទេបានហើយណែចែកមកក្បាលឲ្យលោកប៉ុន្តែថ្ងៃនេះសម្ដីដែលលោកនិយាយនៅចំពោះមុខម្ចាស់យាយរបស់លោកស្ដាប់ទៅក៏គួរសមដែរឬមួយក៏លោកបានលួចស៊ើបរឿងរបស់ខ្ញុំហើយ ព្រោះខ្ញុំជឿលើនាងនឹងហើយ មិនស្មានថាលោកគឺជាមនុស្សមានហេតុផលបែបនេះសោះមកចូលត្រីមួយពេលនេះលេងខឹងរឿងដែលខ្ញុំញ៉ាំត្រីរបស់លោកហើយឯង គឺនៅខឹងនាងចាំងស្អីខ្លួននិយាយត្រូវនាងមិនល្អដូចអ្វីដែលខ្ញុំនិយាយទេ ហាមិនខុសទេខ្ញុំគឺជាមនុស្សអាក្រក់ម្នាក់ពេលនេះខ្ញុំនឹងទៅយកសៀវឈីងសៀវឡានសៀវជឿរបស់លោកទាំងអស់នោះចាប់ឡើងមកទាំងអស់ឲ្យពួកគេមកគ្រួសារជួបជុំគ្នាហា ចាំម៉ែវវិបោហើយមកចាក់សត្វត្រីមានរឿង ជីងលីនអង្គុយខិតមកបន្តិចមកឲ្យយើងមើលទៅមើលឲ្យក្នុងឯថ្ងៃនេះតើមានពណ៌អី មកចាក់សត្រីយ៉ាងមិនទៅហើយនឹង អាយ៉ាឯងមើលទៅមុខរបស់ឯងខ្ចីយ៉ាងនេះមុខខ្ចីជាងស្រីបនជួយសៀវឡូវទៅទៀតនេះល្អិតនេះចាំជើងផងណាអីចាំជើងផងចាំផងជួយផងមកចាក់សត្រីទៅឆ្លើយសន្តាប់ហើយជួយផងសៀវជួយឯងកម្រិតអីណាកម្រិតកម្រិតចាសៀវជួយកម្រិតអី មើលតែគាត់គឺត្រូវខ្មោចមកចូលខ្លួន ឲ្យជើងស្ទាបចង្កេះតូចរបស់នាងតិចមកណាជើងស្ទាបតែតិច មកចាក់សត្រីនេះគឺជាម្ចាស់យាយរបស់លោកណាម្ចាស់យាយបង្កើតណា មកឲ្យជើងអោបថើមតិចមក ទុកឲ្យខ្ញុំវិញចា អើយមកចាក់សត្រីកុំអី ពីមកចាក់សត្រីដែលអូនស្មានថាសុភាពបរង ស្រីថោកទាបឯងហ៊ានចង់លុកម្ចាស់យើងនេះផងចាំពេលជើងដោះរាងកាយនេះហើយប្រកាសជានឹងដោះកៅអៅឯងចេញហើយព្យួរឯងនៅរបងក្រុងទូទាំងក្រុងឲ្យបានឃើញទាំងអស់ ពិតជាសម្ដីថ្លោះណាស់តែគួរឲ្យស្ដាយជាតារបស់ឯងដូចជាខ្ញុំនេះមានជំនាញព្យាបាលមនុស្សដែលមិនព្រមចោះញោមដូចឯង ធ្វើយ៉ាងម៉េចឲ្យខ្មោចលួបលួននេះចេញពីកាយម្ចាស់យាយយើងបានទៅ ខ្ញុំអាចជួយយកចេញឲ្យលោកបានតែ ពឹងលើនាងហើយ ប៉ុន្តែខ្ញុំគឺថាកាត់ប្រាក់មិនជាថាប្រមាណទេ នាងទើបតែទទួលបានមាស 1000 តម្លឹងពីខ្ញុំនាងចង់បានប្រាក់ទៀតទេ ហេយ៉ា
លោកគិតមើលទេគ្រួសាររបស់លោកមានគ្រោះច្រើនណាស់មួយលើកហើយមួយលើកទៀតគឺពិតជាត្រូវចំណាយប្រាក់ច្រើនចឹងហើយឬក៏គិតជាខែតែម្ដងទេខ្ញុំអាចបញ្ចុះតម្លៃឲ្យលោកខ្លះ ពិតជាមនុស្សដែលក្នុងភ្នែកមានតែប្រាក់មែនព្រះអង្គម្ចាស់ជីងទ្រង់កុំបារម្ភអីព្រះរាជគ្រូគឺជាព្រះរស់ដែលយល់ដឹងពីក្បួនអីចឹងហើយអាចដឹងពីការស្លាប់រស់ឆ្នាំមុនក៏យ៉ាងណានមានគ្រោះថ្នាក់រាំងស្ងួនគង់តែបានយន់មួយសន្លឹងលោកគ្រូមានសន្តាប់ចិត្តមេត្តាគឺមិនដែលគិតប្រាក់ទីមិនដូចជាជនបោកប្រាស់ក្នុងពិភពកូនខ្លាំងឲ្យតែមានឱកាសគឺទាថ្លៃហួសហេតុ អូហូតាមពិនព្រះរាជគ្រូគឺជាគ្រូរបស់ឯងសោះប៉ុន្តែរបស់ល្អមិនថោកទេណារបស់ដែលមានតម្លៃថោកគឺមិនល្អទេព្រះអង្គម្ចាស់ជីងទ្រង់ជឿខ្ញុំទេរបស់ហ្វ្រីគឺជាអន្ទាក់ណា ព្រះរាជគ្រូឆាប់បញ្ចេញថ្មីដែរទេស្រីបិសាចម្នាក់នេះបានចិត្តពេកហើយមិននៅពជាពេលទីនព្រះអង្គម្ចាស់ជីងនឹងត្រូវនាងលេខលខោនបោកប្រាស់ មិនមែនថាឲ្យខ្ញុំទេហ៎បានខ្ញុំធ្វើជាទេវតាធ្វើជាខ្មោចក៏បាន ស្រី ខ្ញុំ សម្រាប់ តែ នេះ ពីជើង បិសាចឯងត្រូវការឲ្យយើងចូលរន្ទះឋានសួគ៌ទាំង5ដើម្បីអញ្ជើញឯងចេញមកឬក៏ឯងដឹងខ្លួនចេញមកខ្លួនឯងហើយយើងមិនទាន់លៀងឆ្អែតទេឯងឲ្យយើងចេញមកអញ្ចឹងពិតជាបាក់មុខយើងពេកហើយអាយ៉ាក្មេងស្រីម្នាក់នេះមើលទៅស្អាតជាងក្មេងៗមិញទៀតស្រីស្អាតរបស់យើង អាយ៉ាពេលវេលាល្អខ្លីណាស់បើមិនអញ្ចឹងទេនាងមកកំដរយើងបន្តិចទៅណា ព្រះអង្គម្ចាស់ជីងជួយហនអើផង មានព្រះរាជគ្រូនៅមិនបាច់100ជើងទេធ្វើត្បិតខ្លាចធ្វើឲ្យមានរបួសរាងកាយម្ចាស់ស្ត្រីប៉ុន្តែចង្រៃយកស្អីនិយាយពីអត់បានការច្រើនបែបនេះមានសមត្ថភាពអីបន្តិចទេបញ្ចេញក្បាច់ឬក៏ចេញពីទីនេះរើសយកមួយទៅបានថ្ងៃនេះយើងនឹងឲ្យរលាយប្រលឹងម្ចាស់ជីម្ចាស់ជី ជើងនេះជើងយ៉ាងម៉េចនឹង ម្ចាស់ជីទ្រង់កំរំអីមិញនេះមានអ្វីសន្ធិដ្ឋនៅក្នុងរាងកាយទ្រង់ឥឡូវនេះលែងអីហើយមកម្ចាស់ជីក្រោកឡើង សំណាងល្អដែលថ្ងៃនេះមានលោកគ្រូរបស់ខ្ញុំនៅទីនេះបើសិនជាពួកពិភពគុណបោកប្រាស់ធ្វើឲ្យព្រះផ្ដាស់លទ្ធផលមិនអាចនឹងស្មារតី ម្ចាស់ក្សត្រីមានវាសនាល្អវិញ្ញាណអាក្រក់កំចាត់បានហើយទូលបង្គំថ្វាយបង្គំលា ម្ចាស់ស្ត្រីទ្រង់បំភ័យហោអើស្លាប់ទៅហើយឃើញទ្រង់រងទុកហោអើពិតជារងទុកជំនួសម្ចាស់ស្ត្រីណាស់ក្មេងល្អសំណាងហើយដែលនាងបានជើញព្រះរាជគ្រូមកទាន់បៃស៊ូជីងហោថ្ងៃនេះទទួលការភិតភ័យហើយឲ្យគេស្នាក់នៅទីនេះកំដកយើងសិនទៅណាម្ចាស់ស្ត្រីមិនអីគឺល្អហើយមិនដូចជាមនុស្សខ្លាំងគឺបានតែមាត់ប៉ុណ្ណោះហោអើពិតជាបារម្ភថាមានមនុស្សមានគំនិតអាក្រក់ចង់ធ្វើបាបទ្រង់ចេញទៅទាំងអស់ទៅម៉ង អូបាន ឲ្យជាងមើលកញ្ចក់ដែលទើបនឹងលាបថ្មីរបស់ឯងតិចមើល ស្មានមកដល់ថាព្រះរាជគ្រូគ្រាន់បើដែនតា ព្រះអង្គម្ចាស់លក្ខខណ្ឌក៏បានសម្ដែងរួចហើយដែរម្ចាស់ស្ត្រីក៏ត្រូវបានលួងឲ្យសប្បាយចិត្តហើយដែរមាន1000ដំណឹងរបស់ខ្ញុំនោះទៅតើឥឡូវនេះម៉ែ អញ្ចឹងនឹងឲ្យគេរៀបចំយប់នេះចន្លោះម៉ោង9ដល់ម៉ោង11យប់មកយកក្នុងបន្ទប់យើងទៅ ឈប់សិនគ្រាន់តែឲ្យលោកយកប្រាក់ចេញមកក៏អាយអង្គបែបនេះដែរមិនមែនចង់គេចមិនសងប្រាក់ទេហ៎ខ្ញុំមកយកប្រាក់កម្លាំងញើសឈាមរបស់ខ្ញុំ មកដល់ហើយហ៎ចូលមកជាមួយយើងមក ព្រះអង្គម្ចាស់កំពុងតែសម្ដែងរឿងអីដែរហ្នឹង ពេលវេលាខ្លីល្អណាស់កុំខ្ជះខ្ជាយវាអីមិនអញ្ចឹងទេអាកញ្ចាស់ល្មមកម្មធ្វើពត់ដូចណាស់ឯងនេះឯងនៅសញ្ញោភ្នែកដាក់យើងទៀតទេហា ចាំមើល ឲ្យឯងយកខ្ញុំឲ្យយើងឯងនៅឯអង្គយើងក៏ដឹងថាឯងមានបញ្ហាទៅហើយយើងដឹង ក្មេងចង្រៃវាធ្វើឲ្យខូចការធំរបស់យើង ឆាប់ចេញមក
ចាំមែវ ដឹងខ្លួនហើយហ៎យ៉ាងម៉េច មិនក៏នាងមកទីនេះ ខ្ញុំហើយហើយ នាងនៅលួចមើលខ្ញុំទៀតហ៎ អ្នកណាលួចមើលលោកទៅមិនដឹងថាបាញ់មិញអ្នកណានៅទីនោះនិយាយថាមកចូលមកទីនេះជាមួយខ្ញុំទេ កុំនិយាយព្រេះផ្ដាស់ខ្ញុំមិននឹងអាចទៅ អារបបកម្មនោះមិនមែនមិនតន់ទៅទៀតទេ ចាំមែវនាងសង្កត់ដៃខ្ញុំជាប់ហើយ សុំតផងអូព្រះអង្គម្ចាស់មុខរបស់ទ្រង់ក្រហមណាស់មិនមែនគឺជាមន់ខ្ចីមួយទេមែនទេ ប្រកាសជាមិនមែនហើយ ប៉ុន្តែបេះដូងរបស់ទ្រង់ឡតប្រៀបដូចជាមានទន្សាយមួយក្បាលកំពុងរត់នៅក្នុងនេះអញ្ចឹង ចាំមែវ ជួយផងអ្នកបំរើជួយផងអ្នកបំរើអាលមប់កម្មថ្ងៃនេះយើងនឹងធ្វើឲ្យឯងរលាយប្រលឹងមិនខានទេ ម្ចាស់ស្ត្រីហោះអើយជួយសម្រួលសរសៃឲ្យទ្រង់ធ្វើដំណើរផ្លូវឆ្ងាយគឺត្រូវតែសម្រួលសរសៃឲ្យហើយគ្រាន់បើផ្ដេសផ្ដាស់មនុស្សថោកទាបមកពីណានឹងហើយចាងមិននឹកស្មានថាម្ចាស់ស្ត្រីចាស់យ៉ាងនេះទៅហើយនៅមានរូបរាងស្អាតអញ្ចឹងទៀតស្បែកក៏នៅរលោងស្ទាបបង្អែមមិនចិត្តណាយចង់ធ្វើស្អីទៅហ៊ានមកជួយជើងផង ឯងធ្វើអីចំពោះម្ចាស់យាយរបស់យើងមិនចូលផ្លឹកដល់ណាទេចូលទៅជួយទេ បំរិនឲ្យហោះបំរើទ្រង់ឲ្យបានល្អទេមកឲ្យហោះបំរើទ្រង់ជួយជើងផងមកហោះជួយជួយជើងផងអ្នកណាក៏បានអាចជួយសម្រួលសរសៃឲ្យយើងចម្លែកគ្រាន់បែបសូម្បីតែម្ចាស់ស្ត្រីមានអាយុ80ឆ្នាំទៅហើយក៏មិនលើកលែងដែរ លើជើង ចឹងមែនឯងនៅឈប់មើលអីរូបភាពនេះពិតជាមិនអាចមើលចូលភ្នែកទេ ត្រូវការឲ្យពួកយើងចេញសិនដែរទេ មិនបាច់ទេបានអ្នកទាំងពីរចេញទៅហើយខ្ញុំនឹងធ្វើឲ្យអ្នកណាមើលទេ អីចាកំរើអីកំរើលើជើងគេធ្វើបាបជើង មិនអីទេឯងចេញមកដោយខ្លួនឯងឬក៏ចាំយើងអញ្ជើញឲ្យឯងចេញមក ចង់ស្លាប់ហើយស្រីចង្រៃហេតុអីក៏ចូលមកលោកដៃក្នុងរឿងគេ មើលមិនច្បាស់ទេគឺដើម្បីរកប្រាក់ហ្នឹងហើយ សំបីតែព្រះរាជគ្រូក៏ធ្វើអីយើងមិនបានផងនៅឲ្យស្ងៀមពិតជាល្ងងហើយចូលចិត្តលេងច្រើនទៀតហើយចេះខ្មាស់គេដែរទេហ្នឹង យ៉ាងណាក៏ពេលនេះយើងមានរឿងកាយតែមួយជាមួយនឹងគេម្នាក់នេះ អ្នកដែលយើងវាយនោះគឺជាឯងឲ្យឯងរលាយព្រលឹងដើម្បីកុំឲ្យឯងមានបញ្ហាថ្ងៃក្រោយទៀតយ៉ាងមិនដែរចេញមិនចេញអញ្ចឹងបន្តទៀតបន្តចេញឬមិនចេញហ៎ម្ចាស់យាយ មែនទេអីនាងល្អិតមេវនុស្អីក៏មិនកាន់មិនក៏គេស្រែកដូចជ្រូកដែលគេសម្លាប់អញ្ចឹង ប្រហែលជាកំពុងតែសម្ដែងទេដឹង សំដែង សម្ដែងទេដឹងអីអើយឈប់សិនតើនាងគឺជាអ្នកណាឲ្យប្រកាសទៅយើងមានចិត្តសិស្សរាប់រយឆ្នាំមិនត្រូវបាច់សូនមន្តអាគមស្ទើរតែមិនប្រើវត្ថុទឹកទៀតផងសម្រាប់អីឯងអាចធ្វើយើងរបួស ពេលដែលឯងកំពុងតែសន្តិដ្ឋនៅក្នុងរាងកាយរបស់គេនោះខ្ញុំកំពុងតែលាក់សមាសភាពពិតរបស់ខ្លួនធ្វើជាអ្នកនាងធំឲ្យគេនោះ បើអញ្ចឹងឯងធ្វើជាអ្នកនាងធំរបស់ឯងបន្តទៅ និយាយដល់រឿងនេះគឺយើងខឹងភ្លាមពួកគេសំបីតែ DNA ក៏មិនពិនិត្យដែរក៏និយាយថាយើងមិនមែនជាកូនបង្កើតយ៉ាងម៉េចមានតែឯងទេគឺជាកូនបង្កើតមានតែឯងទេដែលជាអ្នកនាងធំហ៎យើងវាយឯងឲ្យស្លាប់យើងវាយឯងឲ្យស្លាប់ អើយតែឯងវាយយើងឬក៏វាយគេ សំខាន់យ៉ាងណាគឺឯងជាអ្នកឈឺវាយឯងឲ្យស្លាប់យើងវាយលេងឲ្យឆ្អែតហើយទេធីតា បញ្ចប់ការងារហើយ ទេធីតាទុកជីវិតផងខ្ញុំមកពីចម្ងាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតដែរ មានមិត្តភ័ក្តិមកពីចម្ងាយប៉ុន្តែត្រូវតែសម្លាប់ លែងយើងទៅលែងយើងចេញវិញទៅ
ចិត្តក្រោយត្រូវចាំថាធ្វើជាមនុស្សល្អណាស់ លែជើងទៅវិញទៅលែជើង មិនភ័យទេហើយយ៉ាដឹងខ្លួនហើយរបស់នីងអញជាអ្នកវាយមែនទេ មែនហើយយ៉ាងម៉េចអញចង់អរគុណខ្ញុំអើយមិនបាច់អរគុណទេ ម្ចាស់ស្ត្រីប្រកាសជាអ្នកដាក់ថ្នាក់ខ្ញុំហើយឆ្លៀតពេលដែលខ្ញុំកំពុងតែសន្លប់ក៏វាយខ្ញុំត្រង់មកចោះអ្នកអាក្រក់ខ្លាំងណាស់ តែបង្វែររឿងណាមិនបាញ់មិញបើសិនមិនមែនជាងមួយបញ្ចេញឆ្លៃដៃទេអញត្រូវរបស់កខ្វក់នោះធ្វើឲ្យស្លាប់ទៅហើយ ថាម៉េចមើលទៅសម្ដីដែលឯងនិយាយអាក្រក់អំពីជាងមេវកាលពីមុននោះគឺសុទ្ធតែឯងមកកាត់ឡើងខ្ញុំមិនមែនទេអ្នកបម្រើជូនអ្នកនាងជាងត្រឡប់ទៅវិញទៅខ្ញុំអត់មែនទេម្ចាស់ស្ត្រីគឺចិត្តច្រឡំហើយត្រង់ផ្ដោតការខ្ញុំម្ដងទៀតទៅម្ចាស់ស្ត្រីអ្នកបម្រើយកមាស 2000 ដំឡឹងមកឲ្យក្មេងល្អនេះ អូយព្រះអើយ បាទជាឯងបានជួយជើងមាសទាំងអស់នេះឯងយកទាំងអស់ទៅណា នាងដូចជាមិនសមទេ កាលពីមុនយើងមានគំនិតមិនល្អចំពោះឯងថ្ងៃក្រោយឯងគឺជាចៅប្រសាររបស់គ្រួសារយើងហើយ នឹងម្ចាស់ស្ត្រីតាមពិតខ្ញុំនឹងព្រះអង្គម្ចាស់ជាងគឺខ្លាំងខ្លាយទេ នាងគឺ ព្រះអង្គម្ចាស់មានដែរម្ចាស់ស្ត្រីឲ្យខ្ញុំពិតជាច្រើនណាស់ធ្វើជាមនុស្សត្រូវតែនិយាយពីមនសិការខ្ញុំពិតជាខកត្រង់លេខបានហើយ អញ្ចឹងពិតជាគួរឲ្យស្ដាយណាស់បើសិនជាមិនអាចធ្វើជាចៅប្រសារបានអញ្ចឹងធ្វើជាកូនធររបស់យើងចាំមិនដែរ អញ្ចឹងបានតែគំនិតមួយនេះល្អបៃស៊ូឆាប់មកហើយអ្នកមិញទៅ មិនបានទេ ហេតុអី មិនបានគឺមិនបានហើយមានមូលហេតុស្អីទៅ អញ្ចេះចុះនាងល្អិតមេវធ្វើនេះធ្វើនោះពេញមកយប់ទៅហើយក៏ហត់ហើយអ្នកបម្រើនាំគេទៅសម្រាប់ភ្លាមទៅ បានអញ្ចឹងខ្ញុំទៅសម្រាប់មិនហើយណា អាយ៉ាថ្ងៃនេះយអូនពិតជាឡើងណាស់ ជាធម្មតាឯងកតញ្ញូជាងគេថ្ងៃនេះមិនក៏ប្រឆាំងនឹងបញ្ជារបស់ម្ចាស់ជីអី គឺនាងសម្បាំងអីធ្វើជាចាស់ទុំរបស់ខ្ញុំមិនយល់សពទេ ឯងមិនមែនស្រឡាញ់គេទេដឹងព្រោះថានាងធ្លាប់ជួយជីវិតឯងផង អូនៅមានរឿងបែបនេះផងហី នេះម្ចាស់បងកុំនិយាយព្រាបណាខ្ញុំមិននឹងស្រឡាញ់មនុស្សលោភលន់ បើអញ្ចឹងក៏ហីចុះចាប់ពីពេលនេះនាងគឺជាកូនធររបស់យើងហើយនឹងមីងរបស់ឯង ឆាប់សុំនឹងវាទៅបងអូនប្រុសម្ ចាស់បងខ្ញុំមិនមែនមានន័យអញ្ចឹងទេនេះឯងចាំមិនដឹង បងម៉ែ នេះឯងចាំមិននឹងចាំមិនហើយអត់ពុកមើលអូបេះដូងខ្លាំងប្រមាណរបស់ម៉ែអ្នកណាវាយឯងដល់ថ្នាក់នេះ មកអត់ក្រោបឡើងតាមសម្រួលទៅណាតាមសម្រួល នៅមានអ្នកណាទៀតគឺបងស្រីនឹងហើយគាត់នៅដំណាក់ម្ចាស់ស្ត្រីមិននិយាយអ្វីទាំងអស់ក៏វាយខ្ញុំ ប្រហឺនណានាងកូនខ្លាញ់ត្រូវបណ្ដេញចេញបើជាហ៊ានវាយកូនមកកៅជើងផងគេគិតថាគ្រួសារយើងងាយធ្វើបាបណាស់មែនទេ លោកម្ចាស់រឿងនេះមិនអាចចាប់ទៅអញ្ចឹងទេជាងមេវត្រូវតែសោកមួយជើង ពុកម៉ែបងស្រីកុំខ្លាចអីអ្នកទាំងអស់គ្នាភ្លេចហើយថាលោកពូជាអភិបាលក្រុងគ្រប់គ្រងសន្តិភាពនៅក្រុងជីងឆឹងទាំងមូលឲ្យតែចេញមុខជាងមេត្រូវតែទទួលខុសត្រូវដល់កិច្ចមិនផុតនោះទេត្រូវហើយ ក៏ប៉ុន្តែបងប្រុសចាំងមេពេលនេះគឺជាគុណដំណឹងរបស់ព្រះអង្គម្ចាស់ជីងមានដំណាក់ព្រះអង្គម្ចាស់ជីងជាខ្នងមកឯងលោកពូអាចធ្វើអីបានម៉ែទើបតែទទួលបានដំណឹងមួយពួកគេទាំងពីរអ្នកឆ្លោះបែកបាក់គ្នាហើយ ម្ចាស់យាយអុកខ្ញុំមកទីនេះធ្វើស្អីល្ងាចខ្ញុំមានការត្រូវធ្វើ ចាំតិចសិនទៅឯងនឹងដឹងហើយនេះល្អិតមេវមកឆាប់មើលទេមួយនេះគឺជាកូនស្រីរបស់លោកមេតបលីឮថាការជិះសេះបាញ់ព្រួយរបស់គេពូកែណាស់ហើយចរិតវិញគឺទលាយដែរបៃស៊ូម្នាក់នេះសំនឹងឯងខ្លាំងណាស់ ម្នាក់នេះមិនល្អទេធ្វើតែមុខមាត់គេស្អាតប៉ុន្តែមានមហិច្ឆតាខ្ពស់នេះមួយនេះតាប់ល្អសុភាពរៀបសាររំទុំល្អបំផុតហើយ ពិតឬអត់នឹងឯងចេះមើលតម្រង់មុខទៀន គ្រាន់តែមើលតម្រង់មុខមានអីទេខ្ញុំនឹងអាចមើលចិត្តទៀតផង មើលចិនរឿងនេះក៏ឯងចេះដែរ អ្នកនាងម្នាក់នេះគឺបានចំណាយប្រាក់100តម្លឹងឲ្យខ្ញុំទៀតផងប្រាក់នៅឯណាចិត្តនៅទីនោះហើយនាងព្រមចាយប្រាក់ជាច្រើនឲ្យខ្ញុំដើម្បីឲ្យខ្ញុំជួយបោះផ្លូវឲ្យនាងគឺពិតជាមានចេតនាល្អចង់បានព្រះអង្គម្ចាស់ចេញពិតប្រកបណាស់ចំណាយអស់ពីកម្លាំងចិត្តអើយ ចឹងមែននាងចេញទៅក្រៅជាមួយខ្ញុំមកផ្លែ ធ្វើអីទេធ្វើអីហ្នឹងអើយ ចឹងមែននាងចង់មានន័យថាម៉េច ចង់មានន័យថាម៉េចយ៉ាងម៉េចខ្ញុំជួយរកប្រាក់ជាយាឲ្យលោកនឹងហើយយ៉ាងម៉េចដែរមានសច្ចធម៌ណាស់មែនទេ នាងយកមង្គលការយើងមកលេងសើចអញ្ចឹងយកប្រាក់យើងហើយជួយនិយាយល្អឲ្យគេនាងមានន័យយ៉ាងម៉េចឲ្យប្រកបទៅ ខឹងខ្លាំងបែបនេះធ្វើអីទេខ្ញុំធ្វើនេះគឺដើម្បីឲ្យលោកល្អអន្តតែ
លោកមើលទៅលោកមានអាយុប៉ុណ្ណេះទៅហើយពេលយប់ឡើងសំបីតែអ្នកចាំទ្វារម្នាក់ក៏គ្មានផងតើគួរឲ្យអាណិតយ៉ាងណាទៅ នាងមិនចាំបាច់មកគិតគូរទេនាងត្រូវជាស្អីនឹងខ្ញុំបានជានាងមកពិចារណាឲ្យយើងដែរនោះ ស្រែកខ្លាំងយ៉ាងនេះធ្វើអីបើលោកពិតជាមិនចូលចិត្តទេលោកឯងនិយាយតាមត្រង់ក៏បានដែរយ៉ាងច្រើនណាស់ថ្ងៃក្រោយយប់ឡើងពេលដែលលោកត្រឡប់មកវិញខ្ញុំចាំជួយបោះធ្វើឲ្យលោកក៏បានដែរ នាងនិយាយថាម៉េច ព្រោះយ៉ាងណាក៏លោកគឺជាក្មួយប្រុសធំរបស់ខ្ញុំដែរ ចេញពីផ្ទះរបស់យើងទៅ ជំនាញរបស់លោកណាលោកមិនគោរពចាស់ទុំប្រយ័ត្នខ្ញុំទៅប្រាប់កូនកំមុំរបស់លោកណា ខ្ញុំមិនខ្វល់ថានាងជានរណាទេចាប់ពីថ្ងៃនេះទៅខ្ញុំមកបៃស៊ូនឹងចាំងមេវមិនពាក់ព័ន្ធអ្វីនឹងគ្នាទៀតទេនាងមិនមែនជាកូនធម្មតាជាយើងហើយក៏មិនមែនជាមីងយើងដែរ ចិត្តល្អបែរជាចាស់ទុកថាមានកំណត់អាក្រក់អ្នកណាចង់ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់អន់របស់លោកនោះសមមកហើយនៅម្នាក់8ចិត្តទេអើយឆាអាយ៉ាមើលតែដំណើរនេះដូចជាអស្ចារ្យណាស់អេនីងកំពុងចាប់មហាចៅដែលថ្លាមធំមួយណាដែរទេប្លន់ឃ្លៀងរត់ឬមួយក៏ធ្វើគិតព្រះអង្គទេ ចាំងមេវ លោកមន្ត្រីលោកចង់រកខ្ញុំទូទាយពីវាសនាមែនទេ ចាប់គេទៅអត់ខ្ញុំមិនស្គាល់នាងទេអត់ស្គាល់នាងទេ អញ្ចឹងអ្នកដែលពួកលោកចង់ចាប់នោះគឺជាខ្ញុំទេ ចាំងមេវនាងមានទោសប្រើអាវុធវាយដំទៅលើគ្រួសារជាងឲ្យមានរបួសពេលនេះផោះតាមានគ្រប់គ្រាន់ឆាប់តាមពួកយើងចូលគុករងចាំការកាត់ក្តីនាំគេទៅបត់ ខ្ញុំប្រាប់ពួកលោកទៅចុះពួកលោកឲ្យខ្ញុំចូលមកគឺងាយទេប៉ុន្តែចង់ឲ្យខ្ញុំទៅវិញគឺពិបាកហើយណានេះ នាងនៅចង់ចេញទៅវិញទៀតអីយល់សពទៅចុះ ក៏បានស្នាក់នៅផ្ទះសំណាក់កត្រីចៃលុយស្នាក់នៅទីនេះហ្វ្រីក៏ល្អដែរគឺបន្ទប់ដាច់ដោយឡែកមែនទេ អ្នកទោសធ្ងន់ដូចជានាងប្រកាសជាបន្ទប់ដាច់ដល់ឡែកនៅម្នាក់ឯងចឹងហើយ អត់ហ្នឹងអូចាប់ឡើងខ្ញុំចង់ទៅបន្ទប់ដែលមានបន្ទប់គ្រប់គ្រាន់ចាំមកផ្លែហើយបន្ទប់នេះគួរសមឆាប់ឲ្យធ្វើទេឆាប់ទេលឡើង ចូលទៅ ប៉ាជាល្អមែនមានរុក្ខជាតិពណ៌បៃតងទៀតបើមានកៅអីមួយទៀតឈប់សិនលោកបញ្ញាទៅណាខ្ញុំមិនតបបានកំងបង្ហូបដល់ឡើយទេប្រហិតសាច់ជ្រូក3ជាន់ត្រីឆ្ពងចំហុយបន្ទាប់មកឲ្យតែ បានហើយនៅចង់កំងមកហូបទៀតអីចាំពេលដែលហូបបាយមុនពេលបហាជីវិតនាងចាំកំង ចាំមកផ្លែត ចោះធ្វើអី ភរិយារបស់លោកពិបាកសម្រាលបើត្រឡប់ទៅវិញឥឡូវនេះគឺនៅសង្គ្រោះបានបើសិនជាយូរទៅគឺសាកសពមួយជីវិតពីរហើយ និយាយព្រេប្រាស្អីហ្នឹងប្រពន្ធខ្ញុំនៅមួយសប្តាហ៍ទៀតទើបបានសម្រាលកូន ថ្មីនេះតែលោកជួសជុលចណ្ដើមមែនទេភរិយារបស់លោកបានរអិលដួលគឺពិបាកសម្រាលហើយទេ មិនក៏នាងដឹងពីរឿងជួសជុលចណ្ដើមនោះឬមួយក៏ រត់ត្រឡប់ទៅវិញឥឡូវនេះគឺនៅអាចតាន់ពេល ប្រពន្ធសម្លាញ់ បន្ទប់ដាច់ដោយឡែកពីគេ បងស្រីទុកចិត្តចុះគុកនៃផ្នែកយុតិធម៌នោះបានរៀបចំរួចរាល់ហើយពេលនេះធ្វើតែមិនទាន់កាត់ក្តីជាផ្លូវការនៅឡើយប៉ុន្តែអ្នកយាមនៅក្នុងគុកនោះសុទ្ធតែល្បីឈ្មោះថាខូខើខ្លាំងណាស់ទោះបីជាមិនអាចយកជីវិតនាងក៏អាចបោះស្បែកនាងបានដែរ អ្នកម៉ែពួកគេមិនអាចធ្វើហោហែតចំពោះបងស្រីទេដឹងកុំបារម្ភចំនួននាងមានកម្មអីចាំងមេវនៅក្នុងគុកនោះយ៉ាងហោចណាស់ក៏ត្រូវគេបោះស្បែក3ជាន់ដែរទៅបានហួយឯងប្រកាសជាថាលោកមេគុកលីទទួលបានមេ50ដំណឹកហើយហ៎ អ្នកម៉ែទុកចិត្តចុះលោកមេគុកលីធានាផ្ទាល់មកជាមួយខ្ញុំថាគេនឹងមើលថែផ្កាយគ្រួនោះឲ្យបានល្អខ្ញុំលើថានៅក្នុងគុកនោះបាននាំឧបករណ៍ទារុណកម្មថ្មីប្រមាណឈុតមកផង ត្រូវហើយកន្លែងនេះហើយប្រើកម្លាំងតិចទេត្រូវកន្លែងហ្នឹងហើយ កម្លាំងប៉ុណ្ណឹងបានទេចង់ដុតទៀនកោបបន្ថែមដែរទេហ្នឹង បានតែ តាចាំងឆាប់ទៅយកធូបរងាប់ចិត្តនាំមកពីស៊ីអ៊ីនមកយកមកដុតទៅបាននិយាយពីសមាជិកភាពរបស់អ្នកនាងគឺទាយត្រូវណាស់គឺអាចប្រៀបជាមួយទេវតាកណ្ដាលទៅហើយ ទេវតាពាក់កណ្ដាលអីទេខ្ញុំគឺជាទេវតារស់ណាស់ ត្រូវហើយអ្នកនាងគឺជាទេវតារស់ប្រពន្ធខ្ញុំអសលមិញគឺពិបាកសម្រាលសំណាងល្អណាស់តែអ្នកនាងបានចង្អុលបង្ហាញអ្នកនាងប្រៀបដូចជាអ្នកផ្ដោះកំណត់ថ្មីឲ្យគ្រួសារពួកយើងអញ្ចឹង ពួកលោកធ្វើបែបនេះពិតជាធ្វើឲ្យខ្ញុំពិបាកធ្វើការណាស់មិនអញ្ចឹងទេទំលុះបន្ទប់ចូលគ្នាធ្វើជាបន្ទប់ទឹកឲ្យយើងទេ ល្អអន្តើអ្នកទាំងអស់គ្នាទម្លុះជាជាងខាងលើទៅម៉ាត់ខ្ញុំនឹងទម្លុះឥឡូវនេះ ខ្ញុំហៅលោកបងវាងចា អ្នកនាងហៅខ្ញុំអញ្ចឹងខ្ញុំមិនហ៊ានទទួលទេបើសិនជាអ្នកនាងសប្បាយចិត្តអាចហៅខ្ញុំថាសៀវវាងប៉ាបាន សៀវវាងប៉ាហ៎ បាទ អាមួយនេះពេលដែលខ្ញុំចេញទៅខ្ញុំអាចយកវាទៅជាមួយបានទេមកទៅវាដូចជាមានតម្លៃណាស់ មើលអ្នកនាងនិយាយចោះនេះគឺខ្ញុំកំងតាមដៃរបស់អ្នកនាងតើប្រកាសជាយកទៅបានហើយយកទៅ ល្អណាស់ លោកម្ចាស់ពីវយលោកអភិបាលក្រុងមកសួរចម្លើយអ្នកនាងទេវតាស្ងៀមស្ងាត់ជាងមេវនាងវាយដំអ្នកនាងធំគ្រួសារជាងមានរបួសធ្ងន់នាងទទួលទោសដែរទេ ក៏មានមាត់ព្រោះលិមួតដាក់គេនោះខ្ញុំគឺជួយគេទេបើខ្ញុំមិនចេញធ្វើដៃទេគេបាត់បង់ព្រមចារយូរហើយ ផ្ដេសផ្ដាស់
នៅក្នុងសវនាការបែរជាហ៊ាននិយាយសម្ដីអសរុបបែបនេះបងប្រុសស្រីថោកទាបនេះ នាង គេ និយាយថាជួយគេតើមានផុសតាងទេ សាក់សីតាបានទេ នាងជាកូនដែលគេបោកបង់ចោលបណ្ដេញចេញពីផ្ទះមកមានសាស័យមកពីណា ព្រះនាងធំហើយនឹងម្ចាស់ក្សត្រីសុទ្ធតែអាចធ្វើជាសាក់សីឲ្យខ្ញុំបាន ពិតជាមិនគួរជឿព្រះនាងធំគឺជាប្អូនបង្ការរបស់ព្រះអង្គបើព្រះនាងយាងមកបន្ត្រីទាំងអស់គឺត្រូវតែគោរពទទួលដំណើររីឯម្ចាស់ស្ត្រីវិញគឺជាមនុស្សគោរព3ជំនាន់ព្រះអង្គបានប្រទានមកគាត់ហង9មិនក៏ឲ្យទ្រង់ធ្វើសាស័យឯងលោកពូស្រីថោកទាបនេះចេះតែនិយាយប្រទេសប្រាក់ខ្ញុំយល់ថាមិនអញ្ចឹងទេដាក់ទីរនកម្មតែម្ដងទៅទោះយ៉ាងណានាងក៏ត្រូវយើងបណ្ដេញចេញទៅហើយក្រែងលោកពូចាប់នាងនៅចំពោះមុខពួកយើងហើយតើនិយាយទៅក៏មានហេតុផលទីហ៊ានវាយគេឲ្យខ្លាំង30ដំបងទៅវាយរហូតដល់គេទទួលកំហុសព្រះហើយវាយឲ្យគេទទួលកំហុសអីមិនជួយកោតទៀត គួរឲ្យហិតណាស់មែនហើយ យើងប្រាប់ពួកឯងទៅចុះដំបងរបស់ឯងបើហ៊ានតែវាយចុះមកយើងនឹងឲ្យគ្រួសារពួកឯងមិនអាចរួចខ្លួនទេ ឈប់ភ្លាមដោយទៅផ្សាក់ហ្វាងនៅទីនេះយើងនឹងចាំមើលថាអ្នកណាហ៊ានប៉ះពាល់នាងផ្លាកសញ្ញារបស់ព្រះអង្គប្រទានឲ្យយើង ម្ចាស់ស្ត្រីពាន់ឆ្នាំម្ចាស់ស្ត្រីពាន់ឆ្នាំម្ចាស់ស្ត្រីព្រះនាងធំទ្រង់ទាំងពីរយាងមកទីនេះខ្ញុំម្ចាស់មិនបានទទួលសូមទ្រង់រាជទានទោស យើងឮថាពួកឯងកំពុងតែសួរចម្លើយរឿងក្តីរបស់គ្រួសារជាង មិនខុសទេស្រីចង្រៃនេះបន្លំខ្លួនធ្វើជាកូនបង្ការគ្រួសារជាងរយៈពេល20ឆ្នាំក្រោយពេលដែលត្រូវបណ្ដេញចេញហើយនាងក៏មានចិត្តគុំគួនវាយអ្នកនាងធំគ្រួសារជាងឲ្យមានរបួសធ្ងន់ធ្ងរអ្វីដែលគួរខឹងនោះគឺគេនិយាយថាម្ចាស់ស្ត្រីនិងព្រះនាងធំអាចធ្វើជាសាស័យគេបានពិតជាមិនចេះខ្មាស់អៀនមែន ឈប់សិនពួកយើងពិតជាធ្វើសាក់សីឲ្យនាងបានពិតមែន ម្ចាស់ស្ត្រី នៅថ្ងៃនោះមានខ្មោចល្មមកម្មម្នាក់បានសន្ធិដ្ឋក្នុងខ្លួនគ្រួសារជាងមិនត្រឹមតែលេងសើចជាមួយអ្នកបម្រើក្នុងដំណាក់ទេនៅចង់ប្រាដៃជាងជាមួយម្ចាស់ស្ត្រីទី ព្រះអើយអ្នកនាងគ្រួសារជាងត្រូវខ្មោចរបបកម្មស ម្ចាស់ស្ត្រីគឺមានទោសប្រហារជីវិតវាយគេប៉ុណ្ណឹងស្រាលពេកហើយបែរដល់ស្រាលណាស់ហើយព្រះនាងធំពាក្យសម្ដីរបស់ព្រះនាង យើងមកធ្វើជាសាក់សីដល់ខ្លួនឯងផ្ទាល់នៅហ៊ានថាអ្វីដែលនិយាយមិនពិតទេ មិនហ៊ានទេម្ចាស់ស្ត្រីធ្វើសាស័យដោយផ្ទាល់រឿងនេះគឺជាការយល់ច្រឡំខ្ញុំសូមប្រកាសជាងមេវគ្មានទោសអីនោះទេដោះលែង នេះ ជាងមេវនាងអាចទៅបានហើយ ខ្ញុំមិនទេ នាងនិយាយថាម៉េច សំចែងយើងចង់មើលទៅមើលថាគុកនេះពិតជាស្រួលខ្លួនដោយតែឯងបាននិយាយនោះពិតមែនដែរទេនេះជាតំពាំងបាយជូរដែលទៅមកពី CE ដឹកជញ្ជូនមកបញ្ញាប់ចម្ងាយ800យ៉ឺសាក់ភ្លុកមកទេពិតជាផ្អែមមែន អូយព្រះម្ចាស់ថ្លៃហើយទ្រង់ទាំងពីរគឺស្លឹកមាសវល្លិពេជ្រមិនក៏មកចូលក្នុងគុកបែបនេះបើសិនជាមានរឿងអីកើតឡើងនោះទោះបើគុំមានក្បាល10ក៏មិនគ្រប់ប្រហារដែរទ្រង់ទាំងពីរឆាប់ចេញទៅវិញទៅក្រាបទូលយើងចេញទៅវិញទៅបើនាងល្អិតមែនមិនទៅពួកយើងក៏មិនទៅដែរ ព្រះអង្គម្ចាស់ទ្រង់រកទូលបង្គំហ៎6ម៉ោងទៅហើយមិនក៏គ្មានដំណឹងអីអញ្ចឹងក្រែងព្រះអង្គមានបន្ទូលថាផ្ដាច់ទំនាក់ទំនងជាមួយអ្នកនាងជាងហើយតាពេលនេះនៅផ្ទះសាធ្វើស្អីមកច្រើនខាងម្ចាស់បងនិងម្ចាស់យាយតើមានដំណឹងអីដែរទេនៅមិនទាន់ត្រឡប់មកវិញទេមិនទូលបង្គំលើដំណឹងថាអភិបាលក្រុងយកគាត់ទៅឃុំក្នុងគុកធំហើយថាមិនត្រៀមសេះទៅបាទ យ៉ាងម៉េចហើយស្រួលខ្លួនទេ ស្រួលខ្លួនណាស់ពិតជាម៉ាសាបានល្អខ្លាំងណាស់ប៉ុន្តែនាងល្អិតមែវយើងនៅចង់សាកល្បងគ្រូម៉ាសាលេខ10ដែលឯងនិយាយនោះ ឯងតើហាក់គ្រូម៉ាសាលេខ10យកមក បាទ ម្ចាស់ស្ត្រីគ្រូម៉ាសាលេខ10រីករាយនឹងបម្រើសេវាកម្មឲ្យទ្រង់ ល្អណាស់ឆាប់ចូលមកក្រាបទូល អាយយោព្រះម្ចាស់ថ្លៃហើយសូមអ្នកនាងចេញពីគុកទៅអ្នកនាងចិត្តទូលាយខ្ញុំមានភ្នែកតែអត់ប្រស្រីពេលនេះខ្លាញ់ជ្រូកបាំងភ្នែកចិត្តអស់ហើយ បានហើយព្រោះថាយ៉ាងនេះលោកគឺជាពូបង្កើតជួយក្មួយស្រីខ្លួនឯងក៏ជារឿងធម្មតាដែរ
អូយនាងថោកទាបនាងបានចាត់ប្រកាន់គេមិនអោនក្បាលទទួលកំហុសទៀត មិននឹងអាចវាយក្មួយស្រីបានយ៉ាងណាក៏លោកគឺជាបងប្រុសរបស់អ្នកស្រីជាងដែរជួយញាតិមិនជួយច្បាប់ក៏អាចយល់បានដែរណា ស្រីពឺពលមិនដែរចេះបង្រៀនកូនឲ្យបានល្អទេហើយនៅទម្លាក់កំហុសមួយបង្កាច់គេទៀត មិននឹងអាចវាយបងស្រីបង្កើតទេនេះថ្ងៃក្រោយមិននឹងអាចធ្វើជាមន្ត្រីរួមគ្នាក្នុងរាជការតែមួយជាមួយនឹងបងថ្លៃបានទេ មន្ត្រីរួមគ្នានៅក្នុងរាជការតែមួយឥឡូវនេះគេគឺជាអ្នកទោសឯងកុំនាំទុកដល់យើងឲ្យសោះណា រីឯក្មួយប្រុសម្នាក់នេះវិញ យើងមិនចង់ធ្វើជាពូម្នាក់នេះទេនឹងលឿងគឺក្រោមប្រកាសជាមិនមែនជាមនុស្សល្អនោះទេ អាយ៉ាលោកម្ចាស់មិនក៏លោកធ្វើបែបនេះបាននិយាយឲ្យត្រឹមតែក្រែងជាគ្រួសារតែមួយឯង ក៏ត្រូវដែរសុទ្ធតែជាគ្រួសារតែមួយគ្រួសារនេះគឺសុទ្ធតែមិនមែនជាមនុស្សល្អទេចាប់បញ្ចូលគុកទាំងអស់ទៅចាប់ឡើងចូលទៅ ថាម៉េចខ្ញុំមិនចង់ធ្វើជាអ្នកចាត់ការរបស់ពួកគេទេឆាប់ទៅឆាប់ឡើងឆាប់ទៅ អើយតាមស្រួលសូមតាមស្រួល នេះជាដល់សិនប្រខែហើយខ្វះម្នាក់ក៏មិនសូវល្អដែរ សែនព្រះខែ លោកក៏ចង់ទៅដែរទេ អូយ មួយគ្រួសារគឺត្រូវតែរៀបរយបែបនេះបាយបាយ ម្ចាស់ស្ត្រីឲ្យព្រះនាងធំយើងមិនចូលចិត្តមុខឯងតាមពីយូរមកសំមុខឯងភ័យអាទៅហ៊ានគុកតូចតាចឯងនេះយើងចូលគ្រួសារឯងជាបន្តគឺមានតែការសួយតែប៉ុណ្ណោះទេនាងជាផ្កាយសំណាងរបស់ឯងពិតមែន ពងម៉ៃបងប្រុសឲ្យតែមួយគ្រួសារពួកយើងនៅជាមួយគ្នាគឺសំណាងដ៏ធំបំផុតហើយតែពិតទេអាយ៉ាកូនលងម៉ៃស្ទើរតែត្រូវពូឯងបោកបាត់ទៅហើយណាពិតជាស្មានមកដល់ពិតមែនហើយម៉ែ ឲ្យតែយើងមានជីវិតរស់នៅគឺយើងនៅតែមានសុខបែរហើយ ពិតជារំភើបខ្លាំងណាស់ប៉ុន្តែគួរស្ដាយសំណាងរបស់ពួកឯងត្រូវស្រូបយកស្ទើរតែអត់ទៅហើយដល់ពេលដែលត្រូវដូរមួយគ្រួសារទៀតហើយបៃស៊ូពិតជាកតញ្ញូមែនដឹងថាត្រូវចាំអ្នកមីង អ្នកមីងស្អីទៅមិនមែនចាំអ្នកមីងទេ បើមិនមែនចាំអ្នកមីងទេអញ្ចឹងចាំស្អីមិនមែនទេ មិនមែនកំពុងតែរងចាំអ្នកដែលស្រឡាញ់ម្នាក់ណាទេដឹងអូហូ មកចាប់បោះនិយាយពីប្រាស្អីហ្នឹង អាយ៉ាម្ចាស់យាយតោះយើងទៅពួកយើងដើរទៅវិញទៅ អេមានរទេះសេះមិនមិនជី ពីថ្ងៃនេះនៅក្នុងគុកញ៉ាំច្រើនពេកដូចជារឿងថត់បន្តិចហើយឲ្យពួកគេទាំងពីរជិះរទេះសេះទៅពួកយើងដើរទៅឲ្យស្របទៅ មែនហើយដើរទៅ មកចាប់បោះម្ចាស់យាយបាត់នេះគឺមិនសមរម្យទេ សំរុំបៃស៊ូមើលថែនាងល្អិតមេវនេះឲ្យបានល្អលឺទេ ពួកយើងទៅ តោះទៅ បន្លែព្រះច័ន្ទស្អាតណាស់មិនអញ្ចឹងទេពួកយើងដើរលេងទៅ អ្នកទាំងអស់គ្នាដើរកាត់កុំឲ្យរំលង អ្នកទាំងអស់គ្នាដែលឆ្លងកាត់កម្ពុជារំលងការសម្ដែងពិសេសចិត្តចាប់ដើមហើយបំបែកដុំថ្មលើទ្រូង អីប្រាម្ចាស់ត្រង់មកទេអី ធ្វើបែបនេះមិនសមទេអ្នកទាំងអស់គ្នាប្រយ័ត្នចិត្តចាប់ដើមហើយហឺហូ ឡា ហូអស្ចារ្យណាស់អូយល្អមែន លិចនេះគឺកាន់តែល្អជាងមុនទៀតការបាច់ថ្មលើទ្រូងរបស់ម្នាក់នេះគឺល្អជាងគេបំផុតនៅក្រុមជីឆឹងនេះប្រាម្ចាស់សរសើរគេប្រមាណម៉ាត់អីគឺពិតជាល្អណាស់ល្អណាស់អរគុណទាំងអស់គ្នាជួយផងមានប្រាក់ចំណាយប្រាក់មានប្រាក់ចំណាយប្រាក់ដាក់ទៅហើយ សូមតែប្រាក់ហូបមានមួយចានកុំគ្រប់ផង អរគុណបានមើលការសម្ដែងក៏មិនចាំបាច់បើកប្រាក់ដៃឆាប់ហូបថ្នាំនេះទៅគ្រូប៉ែនិយាយហើយថាបើបងមកផឹកថ្នាំតិចគេបងនឹងខូចហើយនេះ បាត់ប្រាក់មកពីណាទិញថ្នាំសុំបីតែថ្លៃបងរៀនឲ្យកូនក៏មិនទាន់សន្សំគ្រប់ផង កូនស្រីធំអញយករបស់ឯគេបាក់នោះយកទៅលក់ហើយកូនទី2តលីបើឯគេនៅកំពង់ផែមួយថ្ងៃបើសិនជាបងមានរឿងអីកាត់ឡើងនឹងចាំពួកយើង3នាក់គិតយ៉ាងម៉េចលោកតុកថ្ងៃនេះខ្ញុំរកបានប្រាក់បាន2សេន មានប្រាក់ហើយណានអាចទិញរបស់ឆ្ងាញ់បានហើយ មិនត្រូវការទេលោកបងនេះមកឆាប់ផឹកទិញ អូតាលាវលោកម្ចាស់ទាំង3ការសម្ដែងនៅលើផ្លូវនេះគឺត្រូវបង់ថ្លៃការពារថ្ងៃនេះខ្ញុំរកប្រាក់មិនបានប្រហែលទេរកបានតែ20សេនប៉ុណ្ណោះអាចរៃបែកគេទៅអូយអីស្លាប់ទៅហើយអាល្ងងឯងនេះសម្ដែងក៏គ្មានមនុស្សមើលដែរធ្វើអាយ៉ានាងតូចម្នាក់នេះបាទដេកនៅលើនេះហើយដាក់ដុំថ្មនេះប្រកាសជាមានមនុស្សមើលសាច់ខ្ចីស្បែកក៏ទន់បាត់នេះទៀតចូលទៅ កុំអ
អីខ្ញុំទៅ ចាប់ជាប់ចាប់ទៅ ខ្ញុំអី ចាញ់ ខ្ញុំទៅខ្ញុំទៅចង់ងាប់ហើយចង់ងាប់ហើយ អើយខ្មោចអើយឆាប់រត់ទៅពួកឯងឆាប់រត់ទៅសូមអរគុណអ្នកមានគុណសូមអរគុណអ្នកមានគុណ អ្នកមានគុណបានជួយពួកខ្ញុំនឹងសម្ដែងស្រីដាក់ខ្ញុំទៅរៀបចេញមួយឲ្យមែនកុំអីស្រេចធំសុខភាពរបស់ឯងនេះមិននឹងអាចសម្ដែងបានទេសុខភាពបងស្រីមិនល្អតើឲ្យខ្ញុំសម្ដែងជំនួសគាត់វិញអូ ក្រោបឡើងមកណែគេរាល់ថ្ងៃហាត់បានល្អណាស់ថ្ងៃនេះបានជួបនឹងអ្នកមានគុណគឺមានអារម្មណ៍ភ័យបន្តិចហើយ ណាស់ទេខ្ញុំមកតែគេបជាសម្ដែងបានល្អនេះប៉ាត់ម៉ែនេះប៉ាត់ម៉ែនេះអ្នកសិល្បៈតូចអបកាដូចជាឯងនេះយ៉ាងហិចនេះក៏មានតម្លៃស្មើនឹងប្រាក់20ដំណឹងដែរ ហើយយ៉ាទទួលមិនបានទេទទួលមិនបានទេកូនក្មេងគ្រាន់តែលេងបន្តិចប៉ុណ្ណោះមិននឹងអាចទទួលប្រាក់លើកទឹកចិត្តច្រើនបែបនេះបានទៅ ម៉ាញ់នេះខ្ញុំនឹងជម្រាបការសម្ដែងមួយលើករបស់ពួកលោកនេះឲ្យចូលគ្នាទៅពីរលើកចឹងដល់សាននោះចាត់ទុកថាជាកាប្រាក់ចឹងប៉ុន្តែរបស់ពួកលោកនេះក៏មិនជាមុខរបរយំវាញ់ដែរ ចុកខ្ញុំជាហើយពិតជាប្រសើរណាស់អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់ត្រឡប់ទៅស្រុកពេញស្រែប្រហែលហាកាត់ទេសុំផ្ទះមួយសម្រាប់ជ្រកភ្លៀងហើយចាំបញ្ជូនកូនត្រីនៅសំណាក់រៀនទេណាណាគុណប្រកាសជាអាចមានមុខរបរមានមុខមានមាត់ហើយចាបានអរគុណអ្នកនាងខ្លាំងណាស់ប៉ុន្តែអ្នកនាងឲ្យច្រើនបែបនេះពួកយើងសត្វតែជារឿងធម្មតាមិនអាចទទួលបែបនេះបានទៅមែនហើយកំឡុងបើសិនជាពលលោកសុបែបនេះប្រាក់ខ្ញុំនឹងយកត្រឡប់មកវិញហើយណា អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់អរគុណអ្នកមានគុណអរគុណអ្នកមានគុណណាស់សូមអរគុណអ្នកមានគុណណាស់ក្រោកឡើងទៅផ្ទះព្រះអម្ចាស់នៅឈរស្ងៀមមើលបែបនេះក៏មិនមានបញ្ហាអ្វីសោះយើងនៅតែតាមពួកគេហើយខ្ញុំតែសាកបនកសោរួចរាល់តែក៏ទទួលបានរង្វាន់ដែរទេមនុស្សល្អនេះគឺត្រូវតែទទួលបានផលល្អតែត្រូវមែនអាននឹងចង់បានមែនទេបើចាស់ខ្ញុំនិយាយហើយនេះផ្ទះសំណាក់អ៊ីនឡៃនៅពេលដែលខ្ញុំស្នាក់នៅហើយមានអារម្មណ៍ថាស្រួលខ្លួនណាស់ដែរតែខ្វះតែញ៉ាំកាពីប្រហែលថ្ងៃមុនក៏ជាចំផរបស់គ្រូសាលោកជាអ្នកធ្វើដែរព្រមទាំងហើយប្រហែលកន្លែងបោះនេះតែអាចខ្ញុំបានខ្ញុំតែយកប្លង់ដីឲ្យនាងឥឡូវនេះទីឡងយ៉ាងម៉េចមិនសមរម្យទេហ៎លោកបាជាយកប្រមលឿនយ៉ាងនេះដូចជាសមត្ថភាពក្នុងការតថ្លៃរបស់ខ្ញុំនេះគឺដូចជាអានពេកហើយឲ្យតែជាសំណុំពររបស់នាងគ្មានអីដែលមិនអាចយល់ព្រមបានទេទាំងអស់នេះពីដំបងឡើយក៏ត្រៀមសម្រាប់ថ្លៃបណ្ណាការដែរថ្លៃបណ្ណាការព្រះអម្ចាស់មិនត្រូវពលិប្រច័នរហូតដល់ងងឹតមុខឆឹងទេអីអញ្ចឹងនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេអញ្ចឹងតើនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេគឺថ្មីនេះខ្ញុំកំពុងតែសម្រាប់អង្គុនតាមអាហារកំគោនឹងធំឲ្យខ្ញុំអីថ្ងៃស្អែកមានពិធីជួបលៀងនៅក្នុងគ្រួសារនាងទៅជាមួយខ្ញុំទៅខ្ញុំនឹងស្នើព្រះអង្គឲ្យប្រទានមង្គលការនៅមុខមន្ត្រីទាំងអស់ដល់ពេលនោះនាងប្រកាសជានឹងឲ្យថាមាត់របស់យើងនេះគឺមិនដែលនិយាយសម្ដីលេងសើចទេលោកគ្រូព្រះអង្គម្ចាស់ជីងបាននាំម្ចាស់ស្ត្រីនិងព្រះនាងធំមកធ្វើការធានាឲ្យយ៉ាងមាវទៅហើយឯនៅព្រះអង្គម្ចាស់ជីងគឺគ្មាននិស័យទៀតទេមកក៏គ្មាននិស័យនោះឲ្យតែព្រះអង្គម្ចាស់មិនទាន់ចេញបញ្ជីពួកគេមិនទាន់មានឋានៈអ្វីពិតប្រាកដទេក្រែលោកគ្រូមានជំនាញកែវាសនាមែនទេលោកគ្រូដឹងច្បាស់ជាងគេទាំងអង្គព្រះអង្គម្ចាស់ជីងមានចំហាយពណ៌ស្វាយกับប្រពងប្រកាសជាធ្វើព្រះអង្គបានការឆ្នាំនោះខ្ញុំអត់ជួយលោកគ្រូពីផ្លូវกับខ្មោចលោកគ្រូតែជួយខ្ញុំឡើងតំណែងថ្មីនេះនៅក្នុងដំណាក់របស់ព្រះមហេសីមិនសូវជាស្ងប់សុខទេបើសិនជាអាចដោះស្រាយរឿងមួយនេះបានប្រកាសជាទទួលបានការជឿជាក់ពីព្រះមហេសីទទួលបានព្រះរាជបញ្ជាប្រទានមង្គលការពីព្រះអង្គត្រូវចាំថានេះគឺជាលើកចុងក្រោយហើយ10ឆ្នាំមុននាងបានជួយជីវិតយើងថ្ងៃនេះយើងសងការកែប្រែវាសនានេះឲ្យទៅនាងវិញកុំចាំមកអីជួយយើងផងកុំអីព្រះមហេសីអ្នកនាងចឹងមហេសីតាំងពីមកវិហារព្រះវិញក៏ខ្លាចតែច្បាប់នេះអ្នកនាងមើលទៅចាញ់មកព្រះមហេសីតាត្រឹមមិនអីមួយសាទៅបាត់ហើយ
នាងគឺជាកូនសិស្សដែលជាក្បួនអ៊ីយ៉ាងរបស់ព្រះគ្រូនោះឯងមហេសីមានផ្នែកយើងវៃណាស់មានយន្តរក្សាពលឹងនេះនឹងមិនសាច់ទាំងឡាយនោះมันអាចមកក្បែរព្រះមហេសីក្នុងចន្លោះពេល10យុទ្ធបានប្រកាសណាស់មហេសីប្រកាសជាมันអាចចាក់ឆ្ងាយពីដំណាក់នេះបាននោះទេនិយាយទៅអញចង់បានអីមានរាប់សិបម៉ឺនដំឡើងឬមួយជាតំណែងដែលព្រះអង្គប្រទានខ្ញុំអញ្ចឹងគ្រាន់តែចង់សម្បមហេសីចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំអញ្ចឹងនៅព្រះអង្គម្ចាស់ជីងមកបៃស៊ូល្អយើងយកព្រមនឹងឯងប៉ុន្តែឋានៈរបស់ឯងនៅពេលនេះមិននឹងអាចស័ក្តិសមជាមួយនឹងគ្រូសារីជវងបានទេផ្សព្វផ្សាយបញ្ជាយើងពីថ្ងៃនេះតទៅប្រទានតំណែងឲ្យជាងជីងហោះចិត្តប្រណីចាយ៉ាងទទួលបានការគោរពស្មើនឹងកូនស្រីរបស់ព្រះអង្គម្ចាស់អរគុណព្រះមហេសីក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ជីង លោកម្ចាស់ម្នាក់ដែលស្លៀកសម្លៀកបំពាក់ពណ៌ក្រហមនោះមកចឹងមើលគេទៅគឺពិតជាសំខាន់ណាស់នាងនោះគឺជាមន្ត្រីអបរាយកណ្ដាលថ្នាក់ទី2បើមើលពីខាងក្រៅគឺអាចលើកឡើងនៅចំណុចអាក្រក់ទាំងអស់របស់មន្ត្រីទាំងអស់ហើយមានវិន័យចំពោះខ្លួនឯងតែនៅពីក្រៅក្នុងវិញបានចិញ្ចឹមស្រីនៅក្រៅដំណាក់ភៀងខាង3ដំណាក់ឯណោះអីមកក៏ត្រង់សម្បត្តិរឿងដែលគេចិញ្ចឹមស្រីនៅខាងក្រៅនោះក៏ប្រាប់ខ្ញុំចាត់ដែរអញ្ចឹងព្រោះថាគេមិនមែនជាមនុស្សល្អនាងក៏មើលគេច្រើនពេកអីគេចិញ្ចឹមស្រីនៅខាងក្រៅហើយនៅមានមុខមាត់សង្ហាបែបនេះទៀតគឺពិតជាគួរស្ដាយណាស់នៅមើលទៀតយើងនឹងឲ្យគេទៅលីងណានចិញ្ចឹមស្រីនៅខាងក្រៅអស់មួយជីវិតព្រះនាងចៅយ៉ាងមកដល់ហើយមកក៏ជាឯងយ៉ាងម៉េចបានជួបព្រះនាងដូចជាយើងហើយមិនធ្វើការគ្រប់ទៀតយើងនៅពេលនេះគឺមិនដូចការពីមុនទៀតនោះទេណាហាសំអាងលេខយ៉ាងប្រមាណសលេងក៏អាចបដូរជាមួយនឹងតំណែងជាព្រះនាងថាគាត់ថាខ្លួនឯងគឺជាស្លឹកពូមាសស្លឹកពេជ្រទៅហើយឯងព្រះអង្គយាងមកដល់សូមថ្វាយបង្គំព្រះអង្គមិនបាយគួរសមទេយើងដូចជាបានលឺសម្លេងប្រកាសគ្នាមិញនេះព្រះអង្គទូលបង្គំស្ម័គ្រចិត្តស្នើសុំស្រីត្រកូលជាងឈ្មោះជាងមាវជាភរិយាតាំងពីដើមមកឯងមិនចូលចិត្តឲ្យមនុស្សស្រីមកក្បែរខ្លួនទេមិនក៏សុកបដូរចិត្តហើយនាងឃើញប្រាក់គឺបើកភ្នែកប៉ុន្តែតែងតែចំណាយប្រាក់អស់ពីខ្លួនជួយដល់អ្នកក្រខ្សត់ប្រាក់20ដំឡើងដែរមានមាត់ឆើតែចិត្តទុនតែងតែជួយរកយុទ្ធធម៌ដល់វិញ្ញាណខ្មៅដែលគ្មានកំហុសជំពាក់បងស្រីនឹងជួយជំទាវឲ្យឯងវិញមានសមត្ថភាពពេញខ្លួនតែបែរជារៀបតបទូទាដើម្បីរកប្រាក់អ្វីដែលគួរឲ្យខឹងនោះគឺនាងបានលួចញ៉ាំត្រីដែលខ្ញុំចិញ្ចឹមលោកមួយចាស់ហើយនៅដឹងថាចាយទុកឲ្យខ្ញុំពាក់កណ្ដាលទៀតក្នុងចិត្តនេះខ្ញុំបានជួបជាមួយនឹងនាងក្នុងគ្រួសារមន្ត្រីជាច្រើនក៏បានជួបនឹងស្រីស្អាតនៅប្រទេសដទៃទៀតដែរមានតែនាងទេដែលអាចធ្វើឲ្យឈើពុកខ្លាចតែជាឈើដែលរស់មកវិញបានអាចធ្វើឲ្យភាពរងាតែជាភាពកក់ក្ដៅសូម្បីតែមនុស្សគ្មានមនោសញ្ចេតនាហើយមានឈាមត្រជាក់ដូចជាខ្ញុំក៏បានភ្លក់រសជាតិការនឹករលឹកការបារម្ភបានដែរអ្នកណាគេតត្រីឲ្យលោកឯងតាមការពិតនោះលោកជាអ្នកដណ្ដើមគេសាស់នឹងបានក្រោកឡើងចុះយើងអនុញ្ញាតឲ្យឯងព្រះអង្គព្រះមហេសីបានចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំម្ចាស់និងព្រះអង្គម្ចាស់ជីងហើយយកឡើងមកពិតជាអសររបស់ព្រះមហេសីមែនចម្លែកណាស់ថ្ងៃនេះយើងមិនបានជួបនឹងព្រះមហេសីទេក្រាបទូលព្រះអង្គព្រះមហេសីមានបន្ទូលថាព្រះមហេសីមិនស្រួលប្រកាយថ្ងៃនេះមិនមកចូលមិនបានចូលរួមទេព្រះមហេសីមានជំងឺមិនក៏គ្មានអ្នកមកទូលយើងចឹងទីហ៊ានធ្វើដំណើរទៅដំណាក់ហ្វុងអ៊ីកុំចូលមកអីពួកឯងកុំចូលមកព្រះមហេសីចេញទៅព្រះមហេសីកុំចូលមកព្រះមហេសីតែត្រង់ចូលមកអីចេញទៅព្រះមហាសីអូននេះអូនកំពុងតែធ្វើអីព្រះអង្គមិនក៏ព្រះមហេសីស្រីឲ្យជួយបណ្ដាសម្រាប់ខ្លួនឯងបណ្ដាអញ្ចឹងចាំបាត់ទ្វាចិនសំព្រះអង្គប្រតិទិននៅក្នុងវាងមានខ្មោចអាក្រក់ខ្ញុំមិនចាស់ដឹងថាមានរឿងមិនប្រកបដោយយូរហើយប៉ុន្តែព្រះមហេសីទ្រង់ខ្លាចចិត្តព្រះអង្គមកចង់ឲ្យទ្រង់បារម្ភយន្តសាបលឹងនេះគឺអាចរក្សាសុខភាពឲ្យសុខសាន្តបានឲ្យតែបាត់ទ្វាបង្អួចចិត្តទេមកចុះមកជាមកតែសម្បកក្រៅមកជាបាពីខាងក្នុងនេះក៏បង្ហាញឲ្យគេឃើញដែរមកចេះខ្មាស់ទេមែនអាចចេះដឹងស្អីអ្នកនាងចេញខ្លំបណ្ដេញវិញ្ញាណបិសាចដែលស្ថិតក្នុងខ្លួននៃចក្រសត្រីហើយធ្លាប់បានជួយជីវិតរបស់យើងទៀតបើសិនជានាងនៅតែនិយាយសម្ដីមិនគួរសមទៀតជាងមាវព្រះអង្គម្ចាស់ជាងធ្វើការធានាឲ្យនាងតើនាងមានវិធីល្អដែលអាចជួយដោះស្រាយបានដែរទេព្រះអង្គពាក្យចាស់បុរាណនិយាយថាផ្ទះណាក៏មានដំណាក់ដែលពិបាកសូត្រដែរប៉ុន្តែផ្ទះរបស់ទ្រង់នេះគឺមានដំណាក់ក្រាស់ខ្មឹកខ្លាំងណាស់មានដំណាក់ដល់ទៅ4អែននោះនេះគឺចំនួន4តើសម្ដីនេះមានន័យថាម៉េចពីព្រោះថាពួកគេនៅទីនេះទាំងអង្គបង្ហាញខ្លួនចេញមកឆាប់បង្ហាញខ្លួនចេញមក
អូយអូយងាប់ហើយខ្មោចហើយហើយខ្លាច នេះគឺជាស្នំឯកសិនស្នំឯកលីងស្នំឯកទើនិងស្នំឯកជីងដែលបានធ្លាចាក់លោករបស់យើងតាហេតុអីបានគេចង់សម្លាប់ព្រះមហេសីអញ្ចឹង បញ្ហាមួយនេះទុកឲ្យមហេសីជាអ្នកបកស្រាយខ្លួនឯងទេថាពួកគេទាំងនេះស្លាប់ដោយរបៀបណាទេព្រះអង្គខ្ញុំម្ចាស់ចូលវាងជាង10ឆ្នាំហើយត្រឹមតែស្គាល់ចិត្តខ្ញុំម្ចាស់ច្បាប់ទៀតនេះនៅពេលនេះត្រង់ស្ដាប់ការញុះញង់ពីអ្នកក្រៅខ្ញុំម្ចាស់សុទ្ធតែស្លាប់វិញល្អជាងចាំមីវព្រះមហេសីមានឈ្មោះល្បីល្បាញខាងមានចិត្តមេត្តាករណាហើយមិនអាចមកបង្កើតបង្ខូចត្រង់បានទេតាមពិតគឺមកពីស្នំទាំងនេះមានអាយុខ្លីប៉ុណ្ណោះតើការជាមកកើតបង្ខូចឬអត់នោះសួរពួកគេទេគឺដឹងហើយ សួរយ៉ាងម៉េចទៅ គឺពិតជាងាយៗណាស់បានប្រាក់ឆ្លើយសំណួរម្នាក់នោះមួយបានតម្លឹងគ្មានការខ្លែងបន្លំព្រះអង្គបច្ចុប្បន្នច្រឡីមែនលោកមកចាត់ទាំងអស់គ្នាវិញនោះបើសិនជាមិនបានប្រាក់ទេនៅពេលនេះគឺអាចចេញទៅវិញបានហើយ អេបដាទូលបង្គំគឺជាមន្ត្រីស្មោះត្រង់មិននឹងអាចលោកម្ចាស់លីជាមន្ត្រីក្នុងគ្រួសារអ្នកប្រាជ្ញដែលគោរពបំផុតនៅសច្ចៈទៀងត្រង់សុចរិតលោកមិនមែនចង់មើលដោយមិនបងប្រាក់មែនទេទ្រង់ពិតជានៅក្បែរមនុស្សល្អធ្វើតែអំពើល្អនៅក្បែរមនុស្សអាក្រក់សាងអំពើអាក្រក់ពិតមែនព្រះអម្ចាស់ជីងពេលនេះបែរជារៀនធ្វើអ្នកផ្សារទៅហើយ1000ដំឡឹងនេះឲ្យទ្រង់ បានហើយដំណាក់កាលបងប្រាក់នោះគឺបានបញ្ចប់ហើយនៅពេលនេះដល់ពេលស្ដាប់រឿងពិតហើយ2ឆ្នាំមុនយកដែរព្រះអង្គជាងវិវាងនោះព្រះមហេសីពិតជារងចាំបានទៀតទេម៉ែដោះរបស់ទ្រង់បាននាំអ្នកបម្រើខ្ញុំម្ចាស់ជួយលាវឆ្លៀតពេលដែលខ្ញុំគេងលក់នោះក៏យកកន្សែងមានថ្នាំសន្លំមកទុកមករបស់ខ្ញុំម្ចាស់បន្ទាប់មកនោះក៏យកខ្ញុំម្ចាស់ជួកនៅលើថ្នាំស្លាប់យ៉ាងវេទនាព្រះមហេសីអូន បាត់មកអញក៏មកនិយាយប្រទេសផ្ដាស់នោះព្រះអង្គនៅចង់ការពារបៀតទៀតទេចង់ស្មាតតែស្អីពលម្នាក់នេះសុកចិត្តចាច់ត្រង់ឲ្យអ្នកដតីឬនៅពេលត្រង់ទំនាក់ពួកយើងគេនឹងកាត់ជួងដល់ឲ្យដំណាក់ពួកយើងថាតែដាក់ខ្សាច់ចូលក្នុងកញ្ញាពួកយើងទៀតផងអត់ទេព្រះអង្គបើសិនខ្ញុំមិនចាំមានចិត្តចំណែកនោះមិនឲ្យរស់ស្នាប់ឲ្យត្រង់រៀងរាល់ឆ្នាំនោះពួកគេនៅពេលនៅរស់ចូលចិត្តដាក់ប្តីស្រឡាញ់គ្នានៅពេលស្លាប់ហើយនោះបង្កើតបង្ខូចខ្ញុំម្ចាស់ទៀនធ្វើជាស្ត្រីគ្រប់លក្ខបណ្ដាសម្រាប់មនុស្សបណ្ដាមហេសីទង្វើអាក្រក់បែបនេះមកចិត្តតាំងខ្លួនថាចំនួនអត់ធំព្រះអង្គនាងម្នាក់នេះអាចនិយាយជាមួយខ្មោចបាននាងក៏ជាបិសាចដែរបងស្រីពិតជានិយាយច្រើនមែននៅពេលចាស់ខ្ញុំម្ចាស់ទម្លាក់ចូលបងតកតនោះមកក៏មិនអត់ខ្ញុំម្ចាស់និយាយច្រើនម៉ាត់ដូចនេះដែរទេហើយព្រះអង្គត្រង់តតមើលចឹងមហេសីល្អរបស់ទ្រង់យកថ្នាំរំលូតកូនបដូរជាមួយថ្នាំរក្សាកឲ្យខ្ញុំម្ចាស់ផឹងទ្រង់ហាត់មើលទៅក្លិនមួយនេះតើទ្រង់ធ្លាប់ស្គាល់ដែរទេនេះគឺជាថ្នាំចម្លែកមកពី CE ដែលយើងប្រទានទៅឲ្យព្រះមហេសីមិនក៏អូនអាចប្រាថ្នានេះមកសម្រាប់បុត្ររបស់យើងចឹងព្រះអង្គខ្ញុំម្ចាស់គ្មានទេយើងរស់នៅជាមួយអូនអស់រយៈពេល15ឆ្នាំយើងមិនបានស្គាល់អូនច្បាស់នោះទេថ្ងៃនេះទើបយើងដឹងថាអូនគឺជាសត្វពស់ពឹសយើងមិនដែលបន្ទោសអូនដែលអូនមិនអាចប្រសូតបុត្រឲ្យយើងបានទេទោះជាបាត់តែយើងមានស្នាប់ដតីទៀតតែក៏មិនដែលបោះបង់អូនចោលដែរតែបាច់ជិបដល់នៅគេទៅយកកំពុងខ្ពស់ទៅអូនទ្វេដងតាអូននៅចង់បានអីទៀតឲ្យប្រកាសទេព្រះអង្គខ្ញុំម្ចាស់ពិតជាគ្មានបាត់មែនអូនចាប់ហើយបើសិនជាមហេសីត្រូវដល់តំណែងនោះអញ្ចឹងទៅទិននគរការរបស់យើងចាប់ទៅហើយឆាប់តែអញ្ជើញមីតបធម្មឲ្យចូលវាងភ្លាមប្រថាពាក្យប៉ុណ្ណឹងអាយុជីវិតរបស់ព្រះមហេសីណានិយាយច្រើនជាមួយគេធ្វើអីទៀតសម្រាប់គេចោលសិនអីឆាប់ចូលកគេឡើងលើថ្នាំដាច់អីឲ្យគេឆាប់ចូលរសជាតិនេះម្ដងទៅឲ្យគេផឹកថ្នាំពុតឲ្យផ្សំដល់ខ្លួនឯងទៅយើងនឹងឲ្យគេខ្លាចជាមនុស្សគ្មានវិញ្ញាណទេប្រាំនៅស្ងៀមមិនយល់ទេគេនឹងចូលទៅខាងក្រៅកណ្ដោពួកនាងហើយមិនចាំបាច់ធ្វើជាខ្វះអាក្រក់ទេឲ្យបាត់បង់សិលរបស់ខ្លួនឯងឆាប់ទៅសម្រាប់សិនទេទីហ៊ានដល់ហូតតំណែងព្រះមហេសីរបស់ស្រីត្រកូលទាន់ភ្លាមនេះព្រះអង្គពួកយើងគឺជាប្តីប្រពន្ធនឹងគ្នារយៈពេល15ឆ្នាំហើយត្រង់ពិតជាដើម្បីមនុស្សស្លាប់ប្រមាណអ្នកនោះគឺពិតជាឡើងត្រូវការខ្ញុំម្ចាស់ហើយអីព្រះអង្គយើងទុកមកឲ្យអូនមិនទាន់គ្រប់ទៀតមែនទេយើងមិនដាក់ទោសអូនទេយើងគឺមិនគប្បីជាមួយនឹងប្រជារាស្ត្ររតែមិនគប្បីជាមួយពលឹងដែលគ្មានកំហុសទាំងអស់នោះទៀតអស់ចេញទៅប្រហាភ្លាមទៅអត់ទេឈប់សិនលោកបងព្រះអង្គទូលបង្គំដឹងថានាងមានទោសគួរតែស្លាប់ប៉ុន្តែសូមអង្វរទ្រង់ធ្វើលិខិតលេខមួយឲ្យនាងទូលបង្គំស្ម័គ្រចិត្តនាំនាងឆ្ងាយដល់ព្រំដែននឹងមិនត្រឡប់មកក្រុងជីងឆឹងវិញជារៀងរហូតរឿងមួយនេះគឺបានចាត់ចែងជាសាធារណៈទៅហើយលោកមិនទាន់មិនបាច់និយាយច្រើនទៀតទេព្រះអង្គទូលបង្គំមានកូនស្រីតែម្នាក់នេះទេឬមួយក៏ពួកគេទាំង4គឺគ្មានឪពុកម្ដាយទេហ៎ហើយនៅមានបុត្ររបស់យើងដែលគ្មានកំហុសទាំងអស់ទៀតយើងមិនមែនជាឪពុករបស់គេទេអី
បាទដូចនេះកុំមិនទោះថាទួលបង្គំមិនស្មោះត្រង់ឲ្យសោះតើឯងចង់ធ្វើអីយើងគឺជាស្ដេចណាអញ្ចឹងឯងឈប់ធ្វើជាស្ដេចទៀតទៅហិចព្រះអង្គម្ចាស់ជាងឆាប់ដាក់ដៃចុះភ្លាមបានចាត់ទុកថាឯងចិត្តដឹងខ្លួនយើងគ្រាន់តែមានចិត្តអាណិតឯងប៉ុណ្ណោះឯងចាំអ្នកណាមិនចាប់បែរជាចាប់នាងទៅវិញនាងគ្រាន់តែជាស្រីទំសៅម្នាក់ប៉ុណ្ណោះតើអាចធ្វើអីយើងបានទៅ អញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេអញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេមនុស្សមិនក៏បាត់ទៅអញ្ចឹងកុំចូលមកកុំចូលមកកុំមកដកដាត់អើយនឹងបាត់ធ្វើអីចំពោះគេឲ្យប្រកាសទៅ ក៏គ្មានអ្វីឈាមរបស់បងប្រឹងបោកសំជាមួយឆ្នាំសម្រាប់មកពីមាវចាំងមកបៃស៊ុងលើកនេះលោកគេមិនផុតឡើយហើយចោក៏បជាស្រុកខ្លួនហ្នឹងប្រាក់ម្ចាស់នេះគឺជានំស្ករក្រហមដែលទើបនឹងធ្វើថ្មីត្រង់ភ្លក់មើលទៅ ហួយមិនក៏មិនទាន់ត្រឡប់មកវិញទៀតតើគេទៅណាអបកាត់ទៅលោកបងអ្នកឯងបងប្រាប់គាត់ហួយឲ្យឆាប់ហួយរបស់ហួយនេះតើអញមិនទៅហើយហួយចាប់មកមើលម៉ែមកហួយអូនមើលទៅនេះគឺជាស្និទ្ធស័ក្តិរបស់អ្នកណាគេ នេះគឺជារបស់មីវចាំងខូប10ឆ្នាំរបស់គេនោះខ្ញុំឆ្លាក់ឈ្មោះគេដល់តដៃមិនអាចចំណាំខុសទេ គឺចាំងមីវជាអ្នកសម្រាប់ហួយជឿរបស់យើង ថាមិញយូរនោះបកស្មាញនាងថោកទាបឯងនៅចំពោះមុខមហាជនដើម្បីសងសឹកឲ្យហួយរបស់យើងហួយចាំងមីវ ចាប់ដឹងខ្លួនឡើងមកកូនចាប់ដឹងខ្លួនមកព្រះជាយាបានសម្រាប់កូនប្រុសរបស់ខ្ញុំតើច្បាប់នៅណាទៅច្បាប់នៅណាទៅទាំងប្រាប់បែបនេះណាគេកំពុងតែមកធ្វើបន់នៅទីនេះទេអូតាមប្រកាសជាគ្រួសាររបស់ខ្ញុំកាលពីមុនតែហើយនៅធ្វើពុតទៀនស្និទ្ធសក់ឈើនេះជារបស់ឯងមែនទេតែជារបស់ខ្ញុំតែគឺនៅពេលដែលខ្ញុំអាយុ10ឆ្នាំអ្នកបានឲ្យមកខ្ញុំមិនអាចភ្លេចបានទេប៉ុន្តែខ្ញុំបានឲ្យវាទៅកូនស្រីបង្កើតរបស់អ្នកហើយបានន័យថាខ្ញុំអត់ចាប់បាត់ហើយថាម៉េចអាចចង់និយាយថាស្និទ្ធសក់នេះគឺជារបស់ហោះអើយ លោកពុកអ្នកម៉ៃកុំស្ដាប់គេនិយាយតែផ្ដាស់អីបងស្រីពេលនេះគឺជាជាយារបស់ព្រះរាជបុណ្យចាំមកបង្កើតខ្ញុំនោះគឺពិតជារឿងដែលងាយខ្លាំងណាស់ជាមីវហួយទៅខអើជាបងស្រីបង្កើតគេមិនអាចសម្លាប់ហួយបានទៅប៉ុន្តែឯងវិញត្រូវយើងដេញចេញពីផ្ទះបង្កើតជាមានចិត្តគុំគុណមិនខានទេឯងបង្កើតជាចង់សងសឹកហើយជាចំណែករបស់បងស្រីនេះបានធ្វើជាយាហើយគឺអាចបានគ្រប់ច្បាប់បានហើយសម្រាប់មនុស្សឲ្យមិនចាំបាច់ទទួលខុសត្រូវជួយគូលើកទឹកដាក់មួយប៉ាន់ចាំឲ្យយើងឯងចង់ធ្វើអីថ្ងៃ នេះបើចាំមិនយកតែបេតុងរលួយរបស់ឯងនេះឆយរីទីចាត់ទុកថាយើងគឺចាញ់ដៃឯងទៅចឹងអើយឯងឈួតមែនទេខ្ញុំមិននិយាយពីបិទទៀនអញ្ចឹងយើងនឹងធ្វើឲ្យមានស្នាមខូចស្មាគ្នាដោយសាររលាកទឹកដៃនេះបានយើងនឹងនិយាយអញ្ចឹងជាអ្នកសម្លាប់យកស្និទ្ធស័ក្តិនោះសម្លាប់ចឹងហួយបានហើយនឹងឯងនិយាយថាមិញយើងនិយាយថាចឹងហួយគឺយើងជាអ្នកសម្លាប់យ៉ាងម៉េចនេះឯងនេះដូចឆាតឯងនេះហួយទៅឯងជាបងស្រីបង្កើនសូមឲ្យតែបន្តគួររក្សាជីវិតដែលមិនសាពីដូនតានោះក៏ឲ្យឯងដែរឯងក្តៅខ្លួនហួយនៅរក្សាឯងពេលមិនយំពេលឯងត្រូវគេវាយគេទៅរកលពូឯងទាំងយំមនុស្សចេតនាមួយនេះគឺត្រូវឆ្កែស៊ីអស់ហើយមែនទេមិនក៏ឯងគ្មានខូបបែបនេះមនុស្សចេតនាពេលដែលខ្ញុំត្រូវគេចាប់យកទៅលក់នោះពួកឯងនៅណាទេនៅពេលខ្ញុំអត់ឃ្លានរងាស្ទើរស្លាប់នោះពួកឯងនៅណាដែរនៅពេលពួកឯងឆ្លងកូនខ្លាយសំណប់ចិត្តនោះមានគិតថាយើងនេះឈឺចាប់ប៉ុណ្ណាដែរទេពួកឯងដឹងទេឯងនិយាយថាមិញមិនអាចចិញ្ចឹមរបស់ឯងមិនល្អចំពោះឯងទេអីយ៉ាងជាងហោះមិនអាចចាំរបស់ឯងធ្វើចំពោះឯងល្អជាងកូនបង្កើតទៅទៀត40ឆ្នាំក៏មិនរៀបការបែកជាមួយថៃនឹងបានល្អគ្រប់ជ្រុងជ្រោយតែនឹងដើម្បីដណ្ដើមសំណាងរបស់គេបានសម្រាប់មនុស្សដែលស្រឡាញ់នឹងអាណិតនាងជាងគេបំផុតនៅលើលោកនេះទៅវិញបានហើយនៅទីនេះគ្មានរបស់លោកទៀតទេតែចឹងបាទហេតុអីក៏ឯងប្រែទៅជាអញ្ចឹងតែគ្មានសមត្ថភាពឲ្យយើងមានបានគ្រប់គ្រាន់យើងគ្រាន់តែស្រូបយកសំណងរបស់គេបន្តិចបន្តួចទៅវិញយ៉ាងម៉េចនៅមានទៀនសំណងរបស់គ្រូសាឯងពិតជាផ្អែមណាស់ចាងហួយតែគេដកដំណើរជាមន្ត្រីគ្រូសាជាងត្រូវគេរកអស់យើងកញ្ចាស់ឯងត្រូវដេកលើក្រែម្ដងទៀនគឺសុទ្ធតែជាយើងជាអ្នកធ្វើទាំងអស់នាងរមិលគុណឯងនេះពួកយើងពិតជាខ្វះភ្នែកហើយទឹកគិតថានាងជាកែសំណាងតាមពិតនេះជាខ្មោចទៀតព្រលឹងសោះសងជីវិតកូនប្រុសយើងវិញមកយឺតពេលហើយព្រះរាជបុត្រនឹងការពារយើងតែត្រូវឆ្នាំសម្រាប់របស់យើងតាំងពីយូរមកហើយចាំពេលដែលយើងបានជួបគ្នានោះប្រៀបដូចជាត្រូវរន្ទះបានពង្វក់ភ្លើងយ៉ាងអញ្ចឹងណាចាំមើលទៅនាងកំពុងតែធ្វើអីព្រះរាជបុត្រជួយខ្ញុំម្ចាស់ផងចាំតែបានពង្វក់ភ្លើងមែនទេបាត់តែមកទៅគឺជាកម្មជ្រួតកោជុំជាមួយនឹងភ្លើងកោទេមើលទេគ្មានសម្លេងដូចគ្នាទេណាអ្នកនាងតូ
វិលរួចតាពួកយើងឆ្លោះជួបគ្នាណែណាតាមែនដែរទេ អាយ៉ា នេះមិនថាឈើស្ងួតប៉ះជាមួយនឹងភ្លើងបាត់មែនអើយកុំមើលអីអើយងាប់ខូចភ្នែកងាប់ហើយតាកញ្ចាស់ងោមចិត្តតែលេបរួចដែរឡើងនេះណាត់ទីងយើងបានដាក់ថ្នាំចូលក្នុងប្រអប់អាហារដំណាក់ព្រះអម្ចាស់ច្បាស់ហ្នឹងយើងឃើញផ្ទាល់ភ្នែកពួកគេយកចូលក្នុងមកក៏ទៅជាត្រូវថ្នាំតាកញ្ចាស់នេះទៅវិញមកក៏ត្រូវតាកញ្ចាស់សុំទាននេះទៅវិញ នាងនិយាយពីប្រអប់បង្អែមមួយនោះ ហេអខ្ញុំមើលតាមានរបស់ឆ្ងាញ់អីមកក៏វាមានម្សៅច្រើនយ៉ាងនេះខ្ញុំដឹងហើយប្រកាសជាអ្នកលោកចិត្តខ្មៅនោះឃើញថាម្សៅនេះចិត្តហូរកំណត់ហើយតែចាប់ម្សៅឲ្យយើងទាំងអស់បែបនេះសូមឲ្យតែឆ្កែនោះក៏វាមិនស៊ីផងហើយយករបស់ចោលទេឆ្កែស៊ីវិញអត់ជាង ខ្ញុំស៊ីនាងពិតជាផ្កាយសំណាយរបស់ខ្ញុំមែន លោកគឺប្រកាសហើយជីវិតយើងជាតិនេះគឺពិតជាចាប់ហើយចាប់មែនតើហើយណា ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ អូយមកហើយមកគេសម្លឹងតាកញ្ចាស់ហ្នឹងសំពីម៉ងហើយមើលតែប្រុសស្អាតចេះលេបរួចបីលោកប្តីចាំកូនអូយធ្វើមកហើយ ប្រពន្ធសម្លាញ់ពួកយើងត្រឡប់ទៅផ្ទះវិញណា ចាបានលោកប្តី ផ្ទះរបស់យើងនៅក្រោមស្ពានពិតជាធំណាស់ក៏ក្តៅគ្រប់រដូវ សូមឲ្យឆ្លាញ់គ្នាដល់100ឆ្នាំទៅចឹងរីករាយមកកលកើតនេះអ្នកស្រីជាងការចូលច្រឡំបាត់អត់ស្រាយដូចអីមិនចឹងខ្ញុំទៅវិញសិនហើយមីវឯងហៅម៉ែថាម៉េចអ្នកស្រីជាងមិនចឹងទេអ្នកចង់ឲ្យខ្ញុំហៅថាចាំមិនទេមីវអ្នកស្រីជាងមិនមែនគាត់ថាចង់ឲ្យស្រីថោកទាបតែសម្រាប់កូនអ្នកស្រីនោះនៅហើយអ្នកស្រីថាម៉ែទៀតទេនៅពេលដែលអ្នកទាំងពីរស្រាក់ខៅខ្ញុំនិងខ្ញុំចេញពីផ្ទះនោះមិនបានទុកខ្ញុំជាកូនស្រីទៀតទេនៅពេលដែលចាងហួយត្រូវគេដល់ដំណែងនោះអ្នកទាំងពីររាប់ដូចខ្ញុំមិនអាចសួរថាមានរឿងអីកើតឡើងទេនៅពេលដែលចាងចេញហោមកបង្កាច់ខ្ញុំឲ្យចូលគុកនោះអ្នកទាំងពីរសួរក៏មិនសួរក៏សញ្ញាលើលិខិតដាក់នោះមិនកាពីមនោសញ្ចេតនាពីមុនដែរទេមនុស្សដូចអ្នកនេះតែសារសំឲ្យខ្ញុំហៅពាក្យពីម៉ាត់នោះចេញមកដែរមែនទេមីវគឺមកពីចាក់ជីងហោម្នាក់នោះគេប្រើមន្តអាគមដើម្បីពង្វក់ពួកយើងទេមីវម៉ែរបស់ឯងនិយាយត្រូវឲ្យពួកយើងក៏ត្រូវបានស្រេចបាបម្នាក់នោះក៏ហត់បោកប្រាស់ បើសិនជាអ្នកទាំងពីរគ្មានចិត្តអត់ថ្មនិយមគ្រាន់តែសារបន្តិចបន្តួចរបស់ចាងជីងហွာន់នោះមិនអាចធ្វើអ្វីអ្នកទាំងពីរដែលខ្ញុំបានដាក់យន្តកាពីហើយនោះទេមីវម៉ែខុសហើយឯងអភ័យទោសឲ្យម៉ែផងទៅណាមីវមកក៏ខ្ញុំដូចជាចង់ចាំថាខ្ញុំគ្រាន់តែជាកូនខ្លាំងៗប៉ុណ្ណឹងតាំងពីដើមមកខ្ញុំគ្មានម៉ែនោះទេ បានបើពួកឯងមិនព្រមអភ័យទោសឲ្យពួកយើងទេអញ្ចឹងពួកយើងរស់នៅមានន័យអីទៀតទៅថ្ងៃនេះយើងនឹងធ្វើឲ្យទីនេះខ្ទាតខ្ញុំ3ម៉ែត្រយកស្លាប់ដើម្បីលាងទោស លោកម្ចាស់តើបងមិនអីទេអី យើងដឹងថាឯងមិនដាច់ចិត្តពីពួកយើងទេឯងពេលនេះគឺជាព្រះជាយាហើយឯងប្រកាសជាអាចធ្វើឲ្យគ្រួសារជើងរបស់ពួកយើងងើបឡើងមកវិញបានត្រូវទេ ហើយចាំមកយូរហើយថាមិនបានជាមានរបស់ភ្លឺនៅទីនេះអញ្ចឹងហ្នឹង បើសិនជាឯងហ៊ានទៅនោះយើងនឹងបោកក្បាលឲ្យស្លាប់នៅទីនេះឲ្យមនុស្សទូទាំងក្រុងជាងឈឹងនេះដឹងថាព្រះជាយាបង្ខំឲ្យឪពុកចិញ្ចឹមស្លាប់ប្រជារាស្ត្រទាំងអស់បានឃើញថាឯងជាមនុស្សមានចិត្តជាបែបណា មិនអភ័យទោសឲ្យម៉ែទេម៉ែពិតជាមិនអាចរស់បានទៀតហើយបានចឹងអ្នកទាំងពីរទៅមកចឹងជីវិតរបស់អ្នកទាំងពីរនោះគឺវាអត់តម្លៃតាំងពីយូរណាស់ហើយមីវចាំមីវ ត្រឡប់មកវិញ ទេធីតាពេលណាត្រឡប់ទៅឋានសួគ៌វិញដើម្បីឲ្យខ្ញុំបានទៅបោះសម្អាតដើម្បីទូល ផ្លាឈើតតតារបស់លោកនេះក៏ចង់ឲ្យទិនយើងឲ្យត្រឡប់ទៅវិញដែរប្រហែល100ឆ្នាំនេះយើងមិនទាន់ចង់ត្រឡប់ទៅវិញកាន់តំណែងនោះទេ លោកម្ចាស់សូមតែអ្នកសូមទានថាកណ្ដាលក៏មានមុខមាត់ជាងទេវតាដោយលោកដែរលោកមើលឈុតរបស់លោកទេលហើយលហើយតោកយ៉ាខ្លាំងណាស់នេះគឺជាប្រាក់តខ្លួនដែលយើងសន្សំជា20ឆ្នាំហើយឲ្យឯងចឹងសម្រាប់ឲ្យឯងកែបត់ហើយយើងស្និទ្ធស័ក្តិយើងមួយនេះអាចទប់ទល់ជាមួយស្រីបិសាចដែលចង់ឡើងក្រែរបស់ចៅប្រុសយើងបាន ពួកយើងគួរតែកុំរំខានពេលវេលាល្អរបស់ក្មេងៗទាំងពីរនេះអីមកដូច្នេះទេបាយសួរច្បាស់ជាមករអ៊ូដាក់ខ្ញុំទៀតហើយណាម្ចាស់យីបានតោះពួកយើងទៅ មីវមក
ចាប់ពីពេលនេះទៅបងគឺជាគ្រួសាររបស់អូនហើយ បើមិនត្រឹមតែជាគ្រួសាររបស់អូនទេនៅជាមនុស្សដែលអូនស្រឡាញ់ទៀតផង ជាតិក្រោយតើអូនមានកម្រងទៅចំណងគ្រោះនៅអាណាដែរ បងចង់ធ្វើអី គឺត្រូវតែត្រៀមរៀបចំទុកជាមុនហើយព្រោះថាបងចង់ធ្វើជាមនុស្សដែលអូនស្រឡាញ់គ្រប់ជាតិ ចង់តែចំណងគ្រោះជាមួយអូនគឺមិនមែនឥតគិតថ្លៃទេណា អញ្ចឹងអូនចង់បានអីដែរ អូនចង់បានកំទេចស្កាយនៅលើមេឃ9ជាន់ចំនួន10ល្អីផ្លែចូលនៅក្នុងស្រះមានចំនួន9ផ្លែតបរាត្រីដែលស្ដេចអ្នកតងហើយបានលាក់ទុកនឹង មិនអញ្ចឹងទេបងប្រាក់កក់សិនទេសូមអរគុណចំពោះការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ Feel the heat of the inferno. The world of flames is my domain. Ally has been slain. Ally has been slain. Ally has been slain. Why can't my teacher just understand me? Maybe I should make myself a flaming skateboard. You can't escape my burning blasts. Initiate. Lava Ally has been slain. You have been slain. Magic? No, this is the arcane. Soon you will all know the full force of the arcane. An enemy has been slain. Superb healing! The enemy has slain the turtle. Song of fire. Lava. Team destroyed a turret. Our turret
turret has been The destroyed. world of flames is my domain. Enemy has been slain. Killing spree. Fire. Soon you will all know the full force of the arcane. An enemy has been slain. Song of fire. Lava burst. You can't escape my burning blast. Ally has been slain. Why can't my teacher just Ally understand has me? been slain. Song of fire. Lava burst. Enemy double kill. My flame shall ignite. Ally has been slain. Maybe I should make myself Our a turret is flaming under skateboard. attack. Request backup. Our turret has Feel been the heat destroyed. of the inferno. Ally has been Of fire. and our turret is under attack. Fire. The enemy has slain the turtle. Our turret is under attack. Our turret has been destroyed. Soon you will all know the full force of the arcane. Under attack. An enemy has been slain. Shut down. Why can't my teacher just understand me? Song of fire. Team destroyed the turret. An enemy has been slain.
Maybe I should make myself a flaming skateboard. Request Mega backup. kill! Instant kill! Song of Fire. Lava Burst! Initiate retreat. You can't escape my burning Ult is blast. not ready. Unstoppable. Instant kill! Killing spree. Well done, team. Solo kill! Brilliant damage! Destroyed a turret. Your team destroyed a turret. Fire. Lava Burst! Feel the heat of the inferno. Your team destroyed a turret. Song of Fire. Double kill. Brilliant tanking! Song of Fire. Lava Burst! Your team destroyed a turret. Your team destroyed a turret. An enemy has been slain. Monster kill. An enemy has been slain. Double kill. Triple kill. Wiped out. Good game. The world of flames is my Ult is domain. not ready. Launch attack. Attack the Lord. Ult is ready. Attack the Lord. Under attack. Attack. Our turret has been Song destroyed. of Fire. Lava Burst! Godlike. An ally has slain Lord. Magic? No, this is the arcade Song of Fire. Lava Burst! Shut down. Enemy double kill. My fire. Sorry. Follow Lord! Follow Lord! Maybe I should make myself a flaming skateboard. Request backup. An enemy has been slain. Can't escape my burning blast. Your team destroyed a turret. Shut down.
of Fire. Lava Burst! Ult is not ready. Destroy the turret. An enemy has been slain. Enemy double kill. Triple kill. Ally has been slain. Why can't my teacher just understand me? The enemy has slain Lord. Magic? No, this is the arcane. You can't escape my burning blasts. Thank you. Why can't my Attack teacher enemy just lord. understand me? Request backup. Song of Fire. Lava Burst! Well done, team! Ult is not ready. Unstoppable. Shut down. Initiate retreat. Feel the heat of the inferno. Launch attack is under attack. Our turret has been destroyed. The world of flames is my domain. Our turret is under attack. Turret has been destroyed. Soon you will all know the full force of the arcane. Song of Fire. Lava Slain. Launch attack. Why can't my teacher just understand me? Instant kill. Song of Fire. Lava Burst!